ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នានៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនៅថ្ងៃនេះបាទនៅសៅរ៍អាទិត្យរៀងជឿនបន្តិចសូមមេត្តាខន្តីអភ័យទោសជាបឋមខ្ញុំសូមស្វាគមន៍ប្រិយមិត្តដំបូងគេគឺយឹមចត្រាផាត្រីលីយូសុហ្វវ៉ាន់សូដាឧត្តមបានជិនខេមថៃសាន់លីគីសុភឹកគីភឹកបាទនិងចិនរ៉ានីព្រមទាំងប្រិយមិត្តសារាវុធរុសនិងប្រិយមិត្តជាច្រើនរូបដទៃទៀតដែលកំពុងតាមដានទស្សនានៅពេលនេះអេលីណានិងសេរុនគុងដើម្បីកុំឲ្យខាត់ពេលយូរជាដំបូងខ្ញុំសូមបង្ហាញនៅរបៀបរៈជជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងពីសាយសៃប្រធានបទថ្ងៃនេះមាន3បាទខ្លីខ្លីនៅសួងឈៀនប្រធានបទ2 1ច្រើនតែវែងបាទ3ច្រើនតែខ្លីប៉ុន្តែមុននឹងឈៀនចូលទៅដល់ប្រធានបទសំខាន់នេះលីនដាឡុង Share វីដេអូនេះទៅកាន់ប្រិយមិត្តទីទៀតទូរទស្សន៍សូដារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តឈុនអ៊ីមទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ប្រធានបទទី1មានចំណងជើងថាព្រមានបញ្ច្រាស់ទឹះណាបូរ៉ែនសោដើម្បីកំចាត់ឬកតុបស្កាត់វីរុសកូវីដ-តើហ៊ុនសែនត្រូវចាប់ដាក់គុកឬបាញ់ចោលនៅក្នុងវិធានការនេះខ្ញុំនឹងលើកប្រៀបធៀបរវាងប្រទេសកូរ៉េខាងជើងជាមួយវិធានការប្រទេសកូរ៉េខាងជើងនិងវិធានការជាមួយនឹងហ៊ុនសែនប្រធានបទទី2គឺជាប្រធានបទមួយដែលកំពុងតែក្តៅហើយស៊ីជំរឿននៅពេលនេះដែលខ្ញុំដាក់ចំណងជើងថារឿងពុនដាហ៊ុនសែនកាត់សាច់ផ្លូវទៅប៉ះប៉ូវសាច់ផ្ពាល់មានន័យយ៉ាងដូចម្ដេចប្រធានបទទី3មានចំណងជើងថាស្រីម៉ារ៉ូសសុកអេសានទទួលស្គាល់ថាខ្លួនជាឆ្កែខំអានេះខ្ញុំដកស្រង់ចេញពីអត្ថបទវិទ្យុអាស៊ីសេរីណាក្រៃថោងអញ្ចឹងប្រិយមិត្តសារជាថ្មីម្ដងទៀតមុននឹងឈានចូលទៅដល់ការបកស្រាយនៅចំណុចទាំងអស់នេះប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់សារាអឿនបាទនៅថ្ងៃនេះនៅប្រហែលថ្ងៃហ្នឹងប្រហែលជាមិនប្រហែលទេថាមួយសប្ដាហ៍ហើយនៅក្រុងដែលខ្ញុំរស់នៅនេះខ្ចល់ខ្លាំងមែនទែនបងប្អូនបាទអញ្ចឹងអ៊ីនធឺណិតឲ្យតែមានខ្ចល់ខ្លាំងគឺវាដើររអាក់រអួលវាមិនសូវល្អប្រហែលទេហើយឥឡូវនេះនៅខាងក្រៅបិទទ្វារចិត្តហើយគឺនៅតែខ្ចល់លន់សោតែម្ដងបាទដើរចេញក្រៅចង់ប៉ើងមនុស្សដួលអញ្ចឹងរដូវនេះគឺជារដូវចិត្តចុងបញ្ចប់នៃរដូវត្រជាក់បាទអញ្ចឹងមានខ្ចល់ហើយនឹងថ្ងៃរៀងច្រើនបន្តិចណា cemetery ដើម្បីឲ្យស្លឹកឈើនឹងចាប់ដើមលាស់ជាបន្តបន្ទាប់អញ្ចឹងមុននឹងឈានចូលទៅដល់ការបកស្រាយនៅប្រធានបទទាំង3នេះខ្ញុំមានគ្រឿងក្លែមខ្លីៗ2បាទច័ន្ទគ្រឹស្ណាឡាគ្រឿងក្លែមទី1
ឆ្លើយតបទៅនឹងសាររបស់មិត្ត CPP ណាសុខទី1ដែលកាលកន្លងមកម្សិលមិញមិនកន្លងមកម្សិលមិញខ្ញុំបាននិយាយអំពីវីដេអូមួយថាហេតុអ្វីបានជាដូណាល់ត្រាំបិទលុបចោលការប្រជុំណានេះខ្ចលកដាច់ជោនិងគៀងបេះដូងដាច់ជោជាមេរោគថ្មីហើយខ្ញុំបានលើកវិភាគនៅហេតុផលមួយចំនួនដែលយកមកអំណះអំណាងពាក់ព័ន្ធជាមួយនឹងស្ថានភាពសុខភាពរបស់ហ៊ុនសែនជាពិសេសខ្ញុំបានលើកយកនៅនេះតារាសាស្ត្រដែលខ្ញុំនិយាយតាំងពីមុនឆ្នាំ2020មកដល់មកម្លេះមុំសម្បូរថាហ៊ុនសែនមិនអាចដើរក្នុងចន្លោះខែ3និងខែ4បានឡើយពេលនោះគោចាស់អភ័ព្វមិត្ត CPP ក៏បានប្រតិកម្មនៅ2ចំណុចសំខាន់សំខាន់ដោយតទៅកាលពីម្សិលមិញព្រោះខ្ញុំមើលវីដេអូនឹងចោះចោះឡើងវិញទី1គាត់ថាបើហែងបកកែទាយឥឡូវសួរថាតើហែងទាយថាចូលស្រុកនៅថ្ងៃណាអាហ្នឹងសំណួរទី1គ្រឿងក្លែមទី1ណាគ្រឿងក្លែមទី2គេថាបើហ៊ុនសែនអត់ឆ្លងរោគតើហ៊ានភ្នាល់ដាក់អីបាទអញ្ចឹងទី1ខ្ញុំសូមបញ្ជាក់ណានៅចំណុចទី1មុនទៅចុះគេថាទាយខ្លួនឯងមើលតើសូនតារានឹងចូលស្រុកថ្ងៃណាខ្ញុំថាមនុស្សឈួតទេចូលស្រុកចាំបាច់ទាយបងប្អូនអានេះដូចថាទាយមើលនំប៉័ងនៅដៃទាយមើលថាអញស៊ីនំប៉័ងនៅពេលណាចូលស្រុកចាំបាច់ទាយព្រៃវែងចូលស្អីក៏បានដែរហ៎គ្រាន់តែថាតើចូលធ្វើអីព្រៃជំនិតរឿងចូលស្រុកហ្នឹងខ្ញុំបញ្ជាក់ច្រើនណាស់សួរថាចូលធ្វើអីមិនមែនមានន័យថាយើងមិននឹកមិនមែនមានន័យថាយើងមិនចង់ទេមនុស្សឯការរហូតគឺជាសំណួរមួយសួរថាបើយើងចូលទៅដើម្បីប្រយុទ្ធគឺប្រយុទ្ធមិនបានទេមានតែចូលទៅបំរើដោយផ្ទាល់ឬដោយប្រយោលតែប៉ុណ្ណោះបើចូលទៅបង្កើតគណៈបកថ្មីអានឹងថេញបានបើចូលទៅចូលគណៈបកជាជនថេញបានបើចូលទៅបិទមាត់មានថាស្អីហ៊ុនសែនគាត់មិនទៅចង់ទេណាហ៊ុនសែនគាត់ចង់តែបង្ក្រាបមនុស្សតើប៉ុន្តែបើសិនជាខ្ញុំណាចង់ចូលអានឹងចាំបាច់ទាយបងប្អូនឈួតជាគ្នាផងណាចូលស្រុកណាយាងនៅចូលថ្ងៃណាក៏បានដែរគ្រាន់តែថាចូលទៅធ្វើអីអានឹងរឯងជាសំខាន់មែនទេគេថាឯងចូលមកខ្លាចគុកឈួតគុកណាទៅចូលទៅលេងក្នុងគុកហ្មិចមនុស្សយើងហាគុកឲ្យមិនខ្លាចមនុស្សយើងខ្លាចគុកហើយនឹងស្លាប់ហ្នឹងណាអ្នកណាខ្លះដែលមិនចេះខ្លាចជាប់គុកបងប្អូនអ្នកក្លាហានដែលចូលគុកចោលដែលសម្លាប់មនុស្សហ្នឹងឥឡូវនេះសំបីតែមនុស្សដែលយើងអត់ខុសអីសោះណែនេះរឿងអីដែលយើងទៅហ៊ានជាមួយគុកខ្ញុំឧទាហរណ៍ថាអញ្ចេះសំបីតែចោលឬក៏ឃាតកបាញ់សម្លាប់សង្សារគូដដឹងខ្លួនឯងពីរនាក់ឥឡូវហ្នឹងក៏រត់ដែរមនុស្សឃាតកវាចេះខ្លាចគុកអាហ្នឹងវាត្រូវច្បាប់ត្រូវតែជាប់គុកផងនេះតម្រាំតែយើងអត់អីអញ្ចឹងយើងសួរថាទៅស្រុកខ្មែរចាំបាច់ទាយឈួតទេទិញតែសបុតជន់ហោះមកអាហ្នឹងមិនបាញ់ទាយទេអញ្ចឹងខ្ញុំគ្រាន់តែផ្ដាំទៅបងប្អូនទៅចេះណាថាយើងទៅថ្ងៃណាក៏បានដែរគ្រាន់ថាទៅធ្វើអីជាងម៉ាស៊ីនបោកអ៊ុតបាទសំណួរទី2ដែលប្រិយជំនិត CPP ណាសេងរតនា
បានដាក់ដែរនោះរឿងនេះរឿងចម្លែកបងប្អូនណារឿងវាទៅជារឿងអស្ចារ្យតែម្ដងណាគាត់ថាឯងម្សិលមិញហ្នឹងខ្ញុំនិយាយថាហ៊ុនសែនឆ្លងហើយបានដូណាល់ត្រាំបិទអាហ្នឹងខ្ញុំយល់ឃើញទេខ្ញុំនៅចំណុចទី3ខ្ញុំវិភាគទៅលើហេតុផលខ្ញុំមិនមែនថាគាត់ឆ្លង 100% ទេខ្ញុំថាអាចណាអាចដោយយោងតាមហេតុផលមួយចំនួនវាច្បាស់ណាស់ថាហ៊ុនសែនផ្ទុកខ្ញុំនិយាយមកចេះថាដូចបងប្អូន CPP J បចោយយោឯណាម៉ាម៉ា BK ពេលនោះបងប្អូន CPP ក៏ថាអឺឥឡូវហ្អែងហ៊ានភ្នាល់អត់ចុះបើហ៊ុនសែនបើសម្ដេចមិនឆ្លងរោគតើហ្អែងហ៊ានភ្នាល់ដាក់ស្អីខ្ញុំថាឈួតមួយទៀតណាបងប្អូនជំងឺមានមិនណាគេភ្នាល់ជំងឺគេត្រូវពិនិត្យណាហាឥឡូវខ្ញុំសួរថាហ៊ុនសែនបានពិនិត្យអីនៅហ៊ុនសែនមានពិនិត្យអត់ចុះដូចជាមេដឹកនាំនៅអ៊ីរ៉ង់អាហ្នឹងគេពិនិត្យដូចជាមេដឹកនាំនៅសិង្ហបុរីអាហ្នឹងគេពិនិត្យដូចជាមេដឹកនាំនៅចិនអាហ្នឹងគេពិនិត្យហើយចុះរឿងឆ្លងជំងឺមិនជារឿងភ្នាល់ឯណាពិខុសុងពិសិដ្ឋអាហ្នឹងគឺជារឿងពិនិត្យណាចង់ដឹងថាហ៊ុនសែនមានជំងឺឬក៏អត់ឲ្យគាត់ទៅពិនិត្យឲ្យបានត្រឹមត្រូវជាសាធារណៈកុំលាក់នេះចិត្តសឿងដូចគេដតៃទៀតហ៎ដូចជានៅកូរ៉េដូចជានៅនៅអ៊ីរ៉ង់អីណោះមេអនុរដ្ឋមន្ត្រីគេសារភាពថាខ្លួនអត់តែម្ដងឥឡូវហ៊ុនសែនហ្នឹងដើម្បីចង់ដឹងថាគាត់ឆ្លងឬក៏អត់គាត់ទៅពេទ្យរបស់គាត់ទៅសផលហែមទៅពេទ្យសិង្ហបុរីហើយពិនិត្យប្រកាសជាសាធារណៈឲ្យពេទ្យប្រកាសប៉ុន្តែអានេះវាស្ងាត់ឈឹងណាវណ្ណរីស្ងាត់ឈឹងពិនិត្យស្រុកខ្មែរពីណាគេជឿបើពេទ្យស្រុកខ្មែរអ្នកណានិយាយឥឡូវចូលទៅប្រធានបទទី1ឡោះណានិយាយអាហ្នឹងគឺជាប់គុកបារាយហ្នឹងអញ្ចឹងរឿងចម្លើយពីនេះសរុបសេចក្តីមកវិញណាសួរថាឲ្យសនារាទាយមើលថាចូលស្រុកពេលណាឈួតចូលស្រុកទិញសម្បត្តិជនហោះមានណាគេទាយទៅថ្ងៃណាក៏បានដែរណាព្រោះតែចូលទៅអីទី2សួរថាចុះហ៊ានភ្នាល់អត់បើហ៊ុនសែនអត់មានជំងឺនឹងជំងឺនឹងមានមិនណាគេភ្នាល់ណាអានឹងគឺត្រូវទៅពិនិត្យគុំរបៀបដោយហ៊ុនសែនកាត់ទោសលោកប្រធានកម្មសខាទៅភ្នាល់ជាមួយសមរង្ស៊ីអ៊ីបើថាកាត់ទោសនៅតុលាការបារាំងអានឹងចាំភ្នាល់កាត់ទោសនៅតុលាការអាមេរិកអានឹងចាំភ្នាល់បើថាទៅកាត់ទោសនៅតុលាការហ៊ុនសែននឹងហ៊ុនសែនកាត់ទោសលោកប្រធានកម្មសខាហើយភ្នាល់ថាតើកម្មសខាត្រូវបានគេកាត់ទោសស្អប់ឈួតបាត់ហើយអានឹងមានស្អីអញ្ចឹងអានេះគឺជាគ្រឿងខ្លែងមួយសម្រាប់ប្រិយមិត្តមុននឹងឈានចូលទៅដល់ប្រធានបទទី1ព្រៃជំនិត share បរនេះទៅកាន់ព្រៃជំនិតដតីទៀតទូរទុសសនារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី1ឥឡូវវាឈានចូលដល់បញ្ច្រាស់ទឹះហែមសវណ្ណខ្ញុំបានដាក់ចំណងជើងថាដើម្បីទប់ស្កាត់ជំងឺកូវីដតើហ៊ុនសែនត្រូវចាប់ដាក់គុកឬបាញ់ចោលឥឡូវយើងនឹងជួបពីទស្សនវិជ្ជាទូទៅព័ត៌មានថ្មីថ្មីនៅថ្ងៃនេះព័ត៌មានតាមប្រភពមួយចំនួនថានៅថៃស្លាប់ម្នាក់ហើយណាជាតិលើកដំបូងដែលមិនទាន់មានហើយគេប្រាប់តួលេខពិតប្រាកដហេតុអីនៅអាមេរិកក៏ថ្ងៃនេះដូណាល់ត្រាំណាមហាខ្វាន់ចេញសេចក្តីថ្លែងការណ៍អំពីវិធានការនៃការរីករាលដាលនៃមេរោគកូវីដហើយនៅប្រទេសបារាំងដូចគ្នាថ្ងៃនេះគឺគេចេញសេចក្តីប្រកាស
ឥឡូវយើងពិចារណាត្រឡប់ទៅខាងដើមវិញដូចខ្ញុំថាចឹងវិស័យសុខាភិបាលនៅអាមេរិកវាអន់យើងវិស័យសុខាភិបាលតាវីស្គីអាយដាមវីស្គីណាវិស័យសុខាភិបាលនៅបារាំងណាបងប្អូនគេវះដូរបេះដូងបានហ៊ុនសែននឹងស្មានតាហ៊ុនស្ពេតហ៊ុនសែននឹងស្មានតាទៅវះដូរបេះដូងបាននៅស្រុកនេះគេដូរបេះដូងគេដូរកលៀនគេដូរសួតមនុស្សអត់ទាំងស្លាប់ផងវិស័យសុខាភិបាលគេខ្លាំងនៅអាមេរិកនៅសិង្ហបុរីនៅជប៉ុននៅបារាំងនៅកូរ៉េគេសិតតែខ្លាំងខ្លាំងឲ្យឆ្លងអស់ហលីងហើយហើយពេទ្យហ៊ុនសែនពេទ្យបងប្អូនគិតមើលមើលបើនៅតាមជនបទស្រុកស្រែវិញមន្ទីរពេទ្យឯមន្ទីរប៉ាក់អាមន្ទីរពេទ្យហ្នឹងត្រង់មាត់ហ្នឹងអាមន្ទីរប៉ាក់វាំងណារៀងដូចវិហារលោកមកប៉ុណ្ណាណៃបងប្អូនបើមិនជឿខ្ញុំជិះមើលហើយមើលមន្ទីរពេទ្យនិងមន្ទីរប៉ាក់ឯវាខុសគ្នាអត់ដូចគ្នាសោះហើយមន្ទីរពេទ្យអញ្ចឹងរឿងអីអត់កូណាអានឹងឯងដែលខ្ញុំហៅឈ្មោះថាដែលខ្ញុំណែសង្ស័យថាអានឹងគេឲ្យឈ្មោះថាខ្យល់កោហើយនឹងគេអង្បេះដងណាចាន់ធឿនវិញអញ្ចឹងបានជាវាអត់មានឈ្មោះកូណាសោះឥឡូវចាប់ផ្ដើមហ៎ចាប់ផ្ដើមពិភពលោកនេះមួយនេះមួយមាន1រាយការ1មាន2រាយការ2មាន3រាយការ3នៅកម្ពុជាមាន1លក្ខ1មាន2លក្ខ2មាន3លក្ខ3អាណាបច្ចិញចាប់ដាក់គុកឥឡូវយើងមើលអានេះវិធានការមែននេះហេតុអីបានជាវាមានច័ន្ទគេត្រូវតែប្រាប់តួលេខច្បាស់លាស់ដើម្បីឲ្យមនុស្សប្រយ័ត្នអានឹងគេប្រមានដែលខ្ញុំផងយកដាក់ប្រមានមិនច្រាស់ទឹះគេប្រមានគឺគេប្រមានអំពីការរិចរៀលដាលនឹងឲ្យប្រជាជនប្រយ័ត្ននឹងប្រាប់វិធីត្រូវលាងដៃត្រូវនៅផ្ទះត្រូវពាក់ម៉ាស់មិនត្រូវចាប់ដៃឥឡូវនៅសុខបរាំងគេនិយមថើបបាទនៅសុខបរាំងថើបមែននេះគេថើបខ្ចល់ថាថើបថ្ពាល់នៅសុខខ្មែរយើងសំពះណានៅតាមធម្មតាចាប់ដៃឥឡូវនៅបរាំងនេះគេហាមចាប់ដៃគេឲ្យយោបល់ថាមិនគួរចាប់ដៃគ្នាហើយមិនគួរថើបគ្នាដូចមុនទេថើបថ្ពាល់ណាគឺគេគ្រាន់តែឲ្យជួបគ្នាធម្មតាសួរស្ដីអីធម្មតាបានហើយពួកអានឹងវិធានការគេប្រាប់មក1 2 3 4 5ហើយយើងណោះអត់ប្រាប់វិធានការអីទៅប្រជាជននេះគឺគិតតែខំប្រមានគំរាមបង្ក្រាបហើយបងប្អូនពិចារណាមើលពិចារណាទាំងអស់គ្នាថាមន្ទីរពេទ្យនៅអាមេរិកទេដូណាល់ត្រាំក៏អន់ជាងហ៊ុនសែនវិញហាមន្ទីរពេទ្យនៅបារាំងក៏អន់ជាងហ៊ុនសែនវិញនាំឲ្យមេរោគឆ្លងគ្រាន់តែជាសំណួរហ្នឹងបងប្អូនអាចសន្និដ្ឋានថាបកកាច់ស្លាប់រាល់ថ្ងៃអីគេថាខ្យល់កោឥឡូវវាសំដែរនេះវណ្ណរីហួតហ៎អូរីសូឡូឥឡូវវាសំខ្យល់កោដែរវាត្រង់រឿងអីកូណានឹងជាស្អីបងប្អូនកូណាគឺជាជំងឺផ្លូវដង្ហើមជាមេរោគមួយយ៉ាងដែលវាស៊ីផ្លូវដង្ហើមសួតបាទបើកណាឈានចូលដល់ដំណាក់កាលធ្ងន់វាស៊ីទៅធម្មតាបងប្អូនមនុស្សដកដង្ហើមមានដោយសារខ្យល់ហើយបើវាស៊ីសួតវាស៊ីផ្លូវដង្ហើមវាមិនថប់វាមិនបកាច់ដាច់ខ្យល់ស្លាប់ហើយបើបកាច់ដាច់ខ្យល់ស្លាប់គេថាអានឹងខ្យល់កោកោមានន័យថាគាំងខ្យល់កោគឺខ្យល់គាំងណាខ្យល់ចាប់ណាអញ្ចឹងត្រូវរបស់គេមែនត្រូវហ្នឹងមិនអញ្ចឹងចុះគេញ៉ាំអារុងវាទៅស៊ីសួតតែហើយយើងដកដង្ហើមមិនប្រើសួតតាមចាំមកហើយអើហើយយើងបើស៊ីខ្យល់ដង្ហើមដង្ហើមស្អីគេខ្យល់ណាអញ្ចឹងបើស៊ីខ្យល់ខ្យល់វាមិនគាំងគាំងនឹងស្អីកោអានឹងឲ្យខ្យល់កោនោះវាអាចទៅជាអញ្ចឹងដែរឥឡូវយើងមើលខ្ញុំបែងចែកជា3ទៅជា
មុននឹងខ្ញុំប្រៀបធៀបហ៊ុនសែននិងកូរ៉េខាងជើងណាខ្ញុំបែងចែកពិភពលោកមាន2ប៉ុន្តែនៅកម្ពុជាមានតែ1ឥឡូវខ្ញុំនិយាយអំពីអ្នកទោសកូរ៉ូណាមន្ទីរពេទ្យប៉ាស្ទ័របើយោងតាម VOA នេះត្រូវបានវិទ្យាស្ថានប៉ាស្ទ័រត្រូវបានបើយោងតាម VOA ត្រូវបានហ៊ុនសែនព្រមានក្រសួងហ៊ុនសែនព្រមានផ្សាយព័ត៌មានអញ្ចឹងទោះជាមាន10000ក៏គេថាម្នាក់ដែរអានឹង VOA គេដកស្រង់ចឹងយោងតាមនៅកំពង់សោមមន្ទីរពេទ្យឯកជនណាប៉ាកកដាគាត់តែរកឃើញវីរុសកូវីដ-19គេបិទបាត់អឺបើណាហ៊ាននិយាយអញ្ចឹងត្រូវធ្វើម៉េចណែបងប្អូនណាប្រយ័ត្នតែមន្ទីរពេទ្យមួយចំនួនរកឃើញកូវីដ-19វាមាន3ចំណុចចេះទី1មែនទេមន្ទីរពេទ្យអត់ហ៊ាននិយាយរឿងកូវីដ-19បើរកឃើញគេបាត់បាត់មិនដួលចោមកគ្នាមន្ទីរពេទ្យខ្លះបើកមែនមន្ទីរពេទ្យឯកជនរបស់ខ្មែរខ្លះខ្ចីលុយធនាគារដែរហ្នឹងណែមើលអ្នកជំងឺបង់ឲ្យធនាគារទេណាសម្បើមសម្បើមតែបងឲ្យធនាគារអញ្ចឹងទី1គឺមិនហ៊ាននិយាយអានឹងចំណុចទី1ព្រោះនិយាយទៅគេបិទធឹងងាប់ហើយបងប្អូនអាណិតគ្នាបាទបិទបន្ទីរពេទ្យបិទគ្លីនិកគ្នាចងកឲ្យរលុយណាបងថ្លៃធនាគារបានទី2អាវាអត់មានឧបករណ៍ពិនិត្យទៅវាអត់ឃើញទៅទៀតអាទី3ដោយសារតែនិយាយទៅគេបិទដោយសារតែអត់ឧបករណ៍ណានាងសរុនអញ្ចឹងត្រូវតែជំងឺផ្ដាសាយហើយនឹងជំងឺហៀសបោក្អកពេទ្យអត់ឲ្យចូលគ្លីនិកគេមិនស្រួលនៅស្រុកខ្មែរមានមិនស្រួលនៅស្រុកខ្មែរគ្លីនិកតាមខេត្តតាមស្រុកពេទ្យអត់ទទួលអ្នកជំងឺផ្ដាសាយទេហេតុអីពេទ្យវាខ្លាចដែរខ្លួនឯងវាអត់មានឧបករណ៍ដើម្បីមើលដើម្បីពិនិត្យទី1បើសិនពិនិត្យទៅឃើញវាគេត្រូវបាត់ណែទី2វាអត់មានឧបករណ៍ទី3វាចូលទៅវាឆ្លងហើយមកពេទ្យហ្នឹងគ្លីនិកនៅជនបទគ្លីនិកនៅទីក្រុងមួយចំនួនហ្នឹងឯកជនហ្នឹងឥឡូវនេះប្រយ័ត្នអ្នកឈឺពេទ្យអត់ទទួលហើយមន្ទីរពេទ្យមួយចំនួនអត់ទទួលខ្ញុំសង្ស័យផងនេះអាហ្នឹងវាបណ្ដាលអីបណ្ដាលមកពីខ្វះទទួលខុសត្រូវអាទាំងអស់ហ្នឹងណាត្រូវប្រជាជនក្រោកឈរដាក់ទោសដាក់ទោសជនផ្ដាច់ការឯណោះមិនត្រូវឲ្យជនផ្ដាច់ការមកពមៀនយើងទេអេមេងហ៊ុនណែចំណុចនេះណាសរុនកុងយើងត្រូវតែនាំគ្នាក្រោកឈោះក្រោកឈរព្រមៀនជន់ផ្ដាច់ការអត់មានត្រូវឲ្យជន់ផ្ដាច់ការក្រោកឈរព្រមៀនយើងទេអីលោកម្ចាស់ហើយដែលមាននរណាអាមនុស្សខ្ចលកដួលឡើងងាប់រាល់ថ្ងៃបងប្អូនបើគិតជាមជ្ឈមភាគមួយថ្ងៃមួយមួយខែវាមិន30ទេហើយបើខែកុម្ភៈវា29ហើយអានឹងវារបាយការណ៍ដល់មានស្លាប់សោះនៅថៃយូរទេតែមិនឃើញស្លាប់មួយណាចុះបើយើងអត់មានសោះប៉ុន្តែបើខ្ចលកជួនកាលមួយថ្ងៃពីរគិតជាមជ្ឈមភាគមួយថ្ងៃមួយចុះតែ3ខែឬលែងស្លាប់3ខែមិន90អ្នកហើយខែខ្លះលែង31ដាច់ខែទី31មកឡើង92ហ្នឹង92 93ហ្នឹងអញ្ចឹងអ្នកឯងបង្កភាពវឹកវរអ្នកឯងជាមេដឹកនាំរបបហើយនាំមេរោគមកសម្លាប់ប្រជាជនពេលដែលប្រជាជនរងគ្រោះឬបំរះប្រយ័ត្នណាសវណ្ណរាអ្នកឯងទៅពមៀនចាប់គេដាក់គុកហើយទៅបិទគ្លីនិកគ្នាទៅទៀតទៅបិទមន្ទីរពេទ្យគ្នាទៅទៀតអឺ
អានឹងវាអត់ត្រូវទេបងប្អូនណាអញ្ចឹងបានថានៅក្នុងរបបប៉ុលពតហ្នឹងគឺវាអញ្ចឹងឯងណាស្រឡាញ់យុត្តិធម៌គឺយើងត្រូវតែក្រោកឈរព្រមានរបបផ្ដាច់ការអត់ត្រូវឲ្យរបបផ្ដាច់ការមកព្រមានយើងទេហាចំណុចមួយហ្នឹងឥឡូវយើងមើលបន្តទៀតនៅពិភពលោកហ្នឹងវាមានអ្នកឆ្លងដែលយើងអាចហៅថាអ្នកផ្ទុកណែនេះអ្នកផ្ទុកទី1គេកំពុងតែព្យាបាលទី2អ្នកស្លាប់មែគង់វណ្ណាអ្នកស្លាប់ដែលគេបង្ហាញទិន្នន័យច្បាស់លាស់ឲ្យមនុស្សប្រយ័ត្នប្រយែងណែនេះទី3គឺវិធានការការពារវិធានការការពារនៅលើពិភពលោកយើងនេះមានដូចគ្នាគេមានរូបមន្តណែរត់គេប្រាប់មនុស្សដូចគ្នាគេមិនត្រឹមតែប្រាប់ទេគេទៅចល័តកម្លាំងគ្លីនិកគ្រប់ទីកន្លែងទាំងអស់ដើម្បីសង្គ្រោះបន្ទាន់ភ្លាមចុះឥឡូវវិធានការនៅស្រុកខ្មែរវាមានទេអនៅលើពិភពលោករាល់ថ្ងៃមិនមានកូវីដសម្បីដូណាល់ត្រាំក៏ថ្លែងថាវាមានអ្នកផ្ទុកដែលយើងហៅថាអ្នកឆ្លងវាមានអ្នកដែលបានស្លាប់ហើយនឹងវិធានការដល់តែរបបហ៊ុនសែនវាមានអត់មានអ្នកផ្ទុកហើយកើចូលអត់ដែនកំណត់មន្ទីរពេទ្យវិញដូចត្រង់មន់ណែអត់មានអ្នកស្លាប់ប៉ុន្តែអ្នកខ្ចលកោដួលអនុកអណែលជារៀងរាល់ថ្ងៃហើយវិធានការអត់មានទេគឺប្រមានចាប់ដាក់គុកនរណាដែលហ៊ាននិយាយឥឡូវយើងគិតថាប្រមានចាប់ដាក់គុកនរណាដែលហ៊ាននិយាយថ្ងៃនេះខ្ញុំឃើញមានភ្ញៀវកិត្តិយស7រូបណេះដែលតាវីស្គីប្រកាសហើយមិនត្រឹមតែប្រមានប៉ុណ្្នឹងទេបងប្អូនផលដាគឺប្រមានអ្នកแชร์ទៀតឥឡូវយុទ្ធនាការប្រច្រាស់គេមែនបងប្អូនណាយុទ្ធនាការប្រច្រាស់ចេះគេប្រឹងជួយឲ្យមនុស្សរស់របបហ៊ុនសែនជួយសម្លាប់តាមរយៈបញ្ជូនមេរោគប្រច្រាស់មែនយើងមើលយុទ្ធនាការពិភពលោកគឺពង្រាយគ្លីនិកពង្រាយមន្ទីរពេទ្យនិងពង្រាយស្តង់ដារសុខភាពប្រជាជនឲ្យប្រយ័ត្នវិធានការរបបហ៊ុនសែនគឺចេញវិធានការដើរកម្ចាត់អ្នកដែលនិយាយថាកម្ពុជាមានណេះវីរុសកូវីដ-19ឥឡូវយើងមើលចំណុចហ្នឹងខ្ញុំប្រៀបធៀបម៉ាម៉ែកូនងាជាមួយហ៊ុនសែននិងកូរ៉េខាងជើងកូរ៉េខាងជើងបាញ់ម្នាក់ស្លាប់ដោយសារតែខ្លួនផ្ទុកគេឲ្យនៅមកកន្លែងគាត់ចេញទៅហែលទឹកគេយកទៅបាញ់ចោលហើយនៅកូរ៉េហើយនៅកូរ៉េណាឥឡូវនេះគេថាអត់មានទេឥឡូវយើងមើលកម្ពុជាវិញកម្ពុជាអត់បាញ់ចោលទេប៉ុន្តែមានយុទ្ធនាការកំចាត់ណាអត់កំចាត់មេរោគទេចាប់មនុស្សដាក់គុកឥឡូវនេះបើយោងតាមឯកឧត្តមវីស្គីយើងមើលសួរថាតើរវាងកូរ៉េខាងជើងនិងហ៊ុនសែនតើមួយណាសាហាវជាងសាសានិងវីយូឡេតាចំពោះទស្សនៈរបស់ខ្ញុំហ៊ុនសែនសាហាវជាងកូរ៉េ100ដងបរែនសោបងប្អូនច្បាស់ជាឆ្ងល់ថាហេលោកគ្រូកូរ៉េបាញ់ចោលហ
ណាហើយចំណែកហ៊ុនសែនអត់មានទុនបាញ់ដណ្ណាចោលផងហេតុអីបានជាថាហ៊ុនសែនសាហាវជាងអាមានពេលខ្លះរឿងសាហាវបងប្អូនបែរជាមើលមិនដឹងមើលតែដឹងរឿងគេបាញ់ចោលឥឡូវខ្ញុំសួរខ្ញុំប្រៀបធៀបដូចតទៅនិយាយទី1កូរ៉េហ៎តើមេដឹកនាំកូរ៉េហ្នឹងមានប្រហើនជាមួយនឹងកូវីដទេអត់ទេអត់មានទេតើមេដឹកនាំកូរ៉េហ្នឹងមានអគុណប្រជាជនដែលមានពាក់ម៉ាស់ទេអត់ទេអត់ពាក់ម៉ាស់បាញ់ចោលទៀតមិនទួលទេតើប្រជាជនកូរ៉េមេដឹកនាំកូរ៉េនិយាយឲ្យខ្លីគឹមចុងអ៊ុនមានអញ្ជើញមេរោគឲ្យចូលប្រទេសកូរ៉េទេអត់សោះហេតុអីពីព្រោះតែគឹមចុងអ៊ុនចង់ការពារប្រទេសកូរ៉េនិងអាយុជីវិតប្រជាជនកូរ៉េការបាញ់សម្លាប់យើងថាអានឹងសាហាវមួយខ្ញុំអត់គ្រប់គ្រងនរណាក៏អត់គ្រប់គ្រងដែរប៉ុន្តែយើងមើលគោលបំណងគឺដើម្បីឲ្យកូរ៉េខាងជើងជាដែនដីសុខសុវត្ថិភាពគ្មានមេរោគហើយសួរថាហ៊ុនសែនមកវិញប្រៀបធៀបឧទាហរណ៍ថាបើរឿងនឹងកើតឡើងមានឆ្លងបណ្ដាលឲ្យស្លាប់រាប់រយរាប់ពាន់អ្នកដោយគេហៅឈ្មោះថាខ្យល់កោនិងកៀងបេះដូងរវាងកូរ៉េបាញ់សម្លាប់ម្នាក់ហើយការពារកូវីដមិនប្រហើនមិនអញ្ជើញកូវីដឲ្យចូលនៅក្នុងប្រទេសនិងហ៊ុនសែនប្រហើនអញ្ជើញកូវីដឲ្យចូលមកសម្លាប់ប្រជាជនទូទាំងនគរតើមួយណាសាហាវជាងជាសាលីនយកឆ្លងមកខ្ញុំមើលរឿងមានពេលខ្លះណាបងប្អូនរឿងវាច្បាស់នៅនឹងបាតដៃពេកបងប្អូនបែរតែឃើញកូរ៉េនឹងសាហាវទៅវិញណាទីសេងនិងម៉ាលីសចាន់ឥឡូវពិចារណាកន្លែងនេះសំណួរម្ដងទៀតខ្ញុំមិនគ្រប់គ្រងណាគាត់គ្រប់គ្រងវាសាហាវមែនកូរ៉េបាញ់មនុស្សចោលអ្នកផ្ទុកកូវីដដោយសារគេប្រាប់ថាកំដៅគាត់ដើរទៅងុយទឹកងុយទឹកទឹកហ្នឹងមិនគេទៅងុយដែរនឹងឆ្លងអញ្ចឹងគេបាញ់ចោលមួយប៉ុន្តែកូរ៉េធ្វើអញ្ចឹងដើម្បីសុខភាពប្រជាជននិងសន្តិសុខប្រជាជនកូរ៉េមួយប្រទេសកូរ៉េមិនស្វាគមន៍កូវីដហ៊ុនសែនអត់បាញ់ចោលមែនប៉ុន្តែស្វាគមន៍កូវីដហើយចូលមកខ្យល់កោរាល់ថ្ងៃបើមានករណីស្លាប់នេះរាប់រយរាប់ពាន់អ្នករវាងបាញ់ចោលនិងស្លាប់ដោយកូវីដហើយឆ្លងប្រជាជនទូទាំងប្រទេសតើហ៊ុនសែននិងកូរ៉េខាងជើងមួយណាសាហាវជាងឆ្លើយខ្ញុំអត់ដឹងទៅបញ្យល់ថាម៉េចទៀតអាហ្នឹងបងប្អូនគិតទៅបើសិនជាមេរោគឆ្លងមកហ៊ុនសែនហៅមកហើយស្លាប់មនុស្សរាប់រយនាក់ហើយនេះបើប្រៀបធៀបជាមួយកូរ៉េម្នាក់ហ៊ុនសែនសាហាវជាងចំណុចទី1សាហាវណាស់បងប្អូនសាហាវណាស់ចំណុចទី1ចំណុចទី2និយាយអំពីវិធានការរបបហ៊ុនសែនចាប់មនុស្សដាក់គុកបិទគ្លីនិកអ្នកណាដែលនិយាយរឿងកូវីដដោយគេប្រើពាក្យថាសុជាតិណា
និយាយព័ត៌មានមិនពិតស្អីទៅព័ត៌មានមិនពិតអានេះទីនេះខ្ញុំនិយាយរឿងព័ត៌មានមិនពិតណាគេបានអាពាក្យមួយនឹងដល់ចាប់គេដាក់គុកគេឲ្យនយមន័យថាដែលហៅទៅព័ត៌មានពិតទាល់តែព័ត៌មានចេញពីមាត់ក្រសួងចេញពីមាត់ក្រសួងអាម៉េចបើក្រសួងដើរបិទប៉ែតហើយក្រសួងនឹងទៅពមៀនប៉ាសទ័រសំបីនៅវិទ្យាស្ថានប៉ាសទ័រនៅភ្នំពេញដល់ល្បីត្រូវគេប្រមៀនគេប្រាប់មិនឲ្យនិយាយហើយហើយចោះដូចខ្ញុំថាអញ្ចឹងបើមានអ្នកឆ្លង10000ហើយបើក្រសួងថាម្នាក់មួយណាប៉ិតមួយណាមិនប៉ិតឥឡូវយើងទុកអានឹងម្ល៉េះតិចទៀតខ្ញុំនិយាយណានារីគីរឿងវិធានការរវាងកម្ពុជានិងកូរ៉េតើមួយណាសាហាវជាងអំបញ្ញមិញខ្ញុំនិយាយអំពីការសម្លាប់មនុស្សហ៊ុនសែនសាហាវជាងឥឡូវនិយាយពីវិធានការប្រមានចាប់មនុស្សដាក់គុកនិងមាននៅក្នុងប្រវត្តិសាស្ត្រមានកូរ៉ូណាមានមនុស្សជាប់គុកនៅស្រុកខ្មែរវាអត់មានមនុស្សអត់មានវិធានការទៅព្យាបាលប៉ុន្តែគ្រាន់តែរោគកូរ៉ូណាផ្អើលពិភពលោកពិភពលោកគេដុតដៃដុតជើងទៅជួយប្រជាជនរបស់ហងអែលថ្នាក់ថ្នមការពារប្រជាជនឯនៅស្រុកខ្មែរច្បាស់បែរជាមានអ្នកជាប់គុកដោយសារកូរ៉ូណាហើយនៅកូរ៉េបាញ់ចោលសំណួរតើវិធានការមួយណាសាហាវជាងចម្លើយហ៊ុនសែនសាហាវជាងបាត់ដំបងមណ្ឌលចិត្តហេតុអ្វីមែននេះញុងសរឿនហេតុអ្វីពីព្រោះបងប្អូនអាចសួរថាអេលោកគ្រូនៅកូរ៉េបាញ់ចោលមិនក៏ទៅជាហ៊ុនសែនសាហាវជាងវិធានការហ្នឹងបងប្អូនណាកូរ៉េគេគ្រប់ច្បាប់កូរ៉េតើប្រទេសកូរ៉េខ្ញុំនិយាយប្រទេសកូរ៉េនៅលើពិភពលោកនិងកូរ៉េខ្លួនឯងផ្ទាល់បានហៅឈ្មោះប្រទេសខ្លួនឯងថាកុម្មុនីសផ្ដាច់ការស្អីគេកុម្មុនីសផ្ដាច់ការកុម្មុនីសខុសពីកុម្មុនីសផ្ដាច់ការកុម្មុនីសមិនប្រកាសថាផ្ដាច់ការដោយវៀតណាមកុម្មុនីសដែរតែអត់ផ្ដាច់ការវៀតណាមគឺគេមានរដ្ឋសភារបស់គេមែនទេគេមានតុលាការរបស់គេហើយចិនកុម្មុនីសដែរប៉ុន្តែអត់ផ្ដាច់ការចិនគេមានតុលាការមានរដ្ឋសភារមែនទេគាត់តែចេះខ្ញុំនិយាយរឿងកុម្មុនីសនិងកុម្មុនីសផ្ដាច់ការសូនមិធុនាខុសគ្នាត្រង់ណាកុម្មុនីសមានន័យថាប្រទេសកាន់អំណាចដោយបកតែមួយមិនធ្វើការបោះឆ្នោតតាមរយៈប្រជាជនទេប៉ុន្តែនៅក្នុងគណៈបកគឺគេបោះឆ្នោតជ្រើសរើសដូចគ្នាដែរគាត់ថាកុម្មុនីសដឹកនាំបកតែមួយគ្មានការប្រគល់ប្រជែងប៉ុន្តែគេបោះឆ្នោតនៅក្នុងផ្ទៃក្នុងបកដូចជានៅវៀតណាមដូចជានៅចិនមុននឹងគេសម្រេចរដ្ឋសភានៃបកកុម្មុនីសគេសម្រេចប្រជាធិបតេយ្យរដ្ឋសភានិងរដ្ឋាភិបាលកើតចេញអំពីប្រជាជនបោះឆ្នោតពោះប្រជាធិបតេយ្យមានថាអំណាចប្រជាជនបកជាច្រើនប្រកួតគ្នានរណាបានសម្លេងច្រើនជាងពីប្រជាជនអ្នកនោះទៅបង្កើតរដ្ឋសភានិងរដ្ឋាភិបាលប៉ុន្តែកុម្មុនីសអត់ទេអត់មានប្រជាជនទៅបោះឆ្នោតទេគឺបកជាអ្នកដឹកនាំប្រទេសតែមួយគត់ហើយបកជាអ្នកសម្រេចអ្វីៗទាំងអស់សម្រេចបង្កើតរដ្ឋសម្រេចបង្កើតរដ្ឋសភាសម្រេចអនុម័តអញ្ចឹងអានឹងហៅកុម្មុនីសចុះកុម្មុនីសផ្ដាច់ការកុម្មុនីសផ្ដាច់ការវាថែមដល់ពីផ្ដាច់ការមានន័យថាប្រទេសនឹងដឹកនាំដោយគណៈបកតែមួយគឺកុម្មុនីសហើយប្រទេសដែលដឹកនាំដោយគណៈបកតែមួយគេហៅថាកុម្មុនីសកុម្មុនីសមានថារួមអត់មានច្រើនទេមកពាក្យភាសាអង់គ្លេសថា commune គឺឃុំខ្មែរថាសហគមន៍
បកកុំនេះមានបកសហគមន៍តែមួយអត់មានច្រើនទេបាទនេះកុំនេះផ្ដាច់ការមានន័យថាអំណាចនៅបកកុំនេះដែលអំណាចស្ថិតនៅលើបបោមាត់មេដឹកនាំកំពូលអត់មានច្បាប់ទេរដ្ឋធម្មនុញ្ញគឺជាមាត់របស់មេដឹកនាំកំពូលតឡាកាគឺជាមាត់របស់មេដឹកនាំកំពូលណារដ្ឋសភាគឺជាមេដឹកនាំរបស់មេដឹកនាំជាច្បាប់ជាមាត់របស់មេដឹកនាំនេះនិយាយឲ្យខ្លីទៅកុម្មុយនីសផ្ដាច់ការមានន័យថាបកកុម្មុយនីសដែលអំណាចស្ថិតនៅលើមាត់បកុលម្នាក់ឬក៏បកជួងគេអាចហៅថាអំណាចប្រមូលផ្ដុំត្រូវរបស់គេហើយអានេះគាត់តែពាក្យថ្មីទេអំណាចផ្ដាច់ការគឺអំណាចប្រមូលផ្ដុំនឹងឯងហាកូរ៉េវាអត់សាហាវដូចហ៊ុនសែនត្រង់ថាអីណាស្រីស្រីលក្ខត្រង់ថាខ្លួនកូរ៉េខ្លួនឯងផ្ទាល់និងពិភពលោកផ្ទាល់គេទទួលស្គាល់ថាប្រទេសរបស់គេនឹងជាប្រទេសដែលកាន់របបកុម្មុយនីសផ្ដាច់ការអញ្ចឹងពាក្យតកុម្មុយនីសផ្ដាច់ការគឺអំណាចទៅលើគឹមចុងអ៊ុនគឹមចុងអ៊ុនជាច្បាប់គឹមចុងអ៊ុនគាត់ចង់បាញ់គាត់ចង់សម្លាប់ពីណាអានឹងជាច្បាប់របស់កូរ៉េច្បាប់វាអញ្ចឹងប្រទេសហ្នឹងគេទទួលស្គាល់អញ្ចឹងពិភពលោកគេស្អប់កូរ៉េវាត្រូវធ្វើអញ្ចឹងមានន័យថាវាអត់ដើរប្រច្រាស់ទេខ្ញុំលើកឧទាហរណ៍មួយទៀតណាបងប្អូនមើលរឿងតឡាការមុខដែករឿងប៉ាវចិនមានកំបិត3ទី1កំបិតក្បាលនាគសម្រាប់កាត់ទោសខ្សែរាជវង្សទី2កំបិតក្បាលខ្លាសម្រាប់កាត់ទោសមន្ត្រីទី3កំបិតក្បាលឆ្កែសម្រាប់កាត់ទោសប្រជារាស្ត្រឥឡូវខ្ញុំសួរថាបងប្អូនមើលរឿងហ្នឹងណាការកាត់ក្បាលមនុស្សខុសដែរឬទេបើយោងតាមរឿងតឡាការមុខដែកនៃប៉ៅចិនការកាត់ក្បាលមនុស្សអត់ខុសទេព្រោះច្បាប់វាកាត់ក្បាលមនុស្សប៉ុន្តែបើសិនជាច្បាប់នោះវាអត់កាត់ក្បាលមនុស្សទេប៉ុន្តែទៅកាត់ក្បាលអាហ្នឹងខុសនៅកូរ៉េច្បាប់គឺបកកុម្មុយនីសអំណាចនៅលើគឹមចុងអ៊ុនមាត់ជាច្បាប់បាញ់ចោលអាហ្នឹងច្បាប់វាអញ្ចឹងឥឡូវចុះខ្មែរខ្មែរយើងប្រទេសប្រជាធិបតេយ្យតើប្រជាធិបតេយ្យគឺរដ្ឋធម្មនុញ្ញគ្រប់សិទ្ធិសេរីភាពរបស់មនុស្សសិទ្ធិសេរីភាពនិងអំណាចរបស់ប្រជាជនតែផ្ទុយមកវិញប្រទេសកម្ពុជាបែរទៅជាអនុវត្តដូចប្រទេសកូរ៉េណាកូរ៉េបើសិនជាគឹមចុងអ៊ុននឹងដាក់ឈ្មោះប្រទេសប្រជាធិបតេយ្យហើយរដ្ឋធម្មនុញ្ញគោរពសិទ្ធិសេរីភាពរបស់ជនជាតិកូរ៉េខាងជើងហើយទៅបាញ់សម្លាប់មនុស្សអានឹងខុសប៉ុន្តែកូរ៉េត្រូវដោយសារច្បាប់គេអញ្ចឹងប៉ុន្តែហ៊ុនសែនឥឡូវយើងមើលច្បាប់ប្រទេសកម្ពុជាគឺប្រជាធិបតេយ្យសេរីភាពការគោរពសិទ្ធិមនុស្សប៉ុន្តែហេតុអីបានជាច្បាប់នៅលើមាត់ហ៊ុនសែនហាសំបីតែចាប់អ្នកលក់លេក៏ចាំបាច់ហ៊ុនសែនដែរហ្នឹងសំបីតែចាប់ជុលមាត់ក៏ចាំបាច់ហ៊ុនសែនដែរហ្នឹងណាសំបីតែស្អីសិទ្ធិហ៊ុនសែនទាំងអស់ហ្នឹងអាចចំណុចហ្នឹងហើយបងប្អូនពិចារណាមើលចំណុចដែលហ៊ុនសែនសាហាវជាងកូរ៉េខាងជើងត្រង់ថាអញ្ចេះត្រង់ថាប្រទេសខ្លួននឹងវាជាប្រទេសប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សសេរីភាពប៉ុន្តែអនុវត្តផ្ទុយណាសូភីអានិសានគឺអនុវត្តផ្ដាច់ការមុតហ៊ុនសែនទៅវិញ
ផ្ទុយពីប្រទេសកូរ៉េច្បាប់គេយ៉ាងម៉េចគេធ្វើអញ្ចឹងច្បាប់ស្រុកខ្មែរឥឡូវនេះចេញអាយដាមវីស្គី9%អញ្ចឹងអានឹងខ្ញុំធ្វើការប្រៀបធៀបរវាងប្រទេសកូរ៉េនិងប្រទេសកម្ពុជាសរុបពីហ្នឹងគឺវាខុសគ្នាបើប្រៀបធៀបឲ្យច្បាស់ទៅគឺថាហ៊ុនសែនសាហាវជាងកូរ៉េខាងជើងឆ្ងាយណាស់សាហាវជាងកូរ៉េខាងជើងឆ្ងាយណាស់បងប្អូនពិចារណាអញ្ចឹងនៅក្នុងប្រធានបទទី1នេះសរុបសេចក្តីមកថាអញ្ចឹងតើយើងត្រូវឲ្យជន់ផ្ដាច់ការមកព្រមានអាមេរុកកំពុងតែវាយលុកណាប្រទេសកម្ពុជាអង្គការសុខភាពពិភពលោកក៏ព្រមានប្រជាជនអន្តរជាតិនៅលើពិភពលោកក៏ព្រមានមេរុកកំពុងតែវាយដំកម្ពុជាយើងទទួលរងគ្រោះមួយជាន់ហើយថែមទាំងមានរបបផ្ដាច់ការព្រមានចាប់មនុស្សដាក់គុកទៅទៀតឥឡូវយើងនិយាយចេះស្រីកុងងានិយាយអំពីព័ត៌មានខ្លាំងខ្លាយត្រឡប់ទៅខាងដើមវិញគេសួរថាបើឯងចុះបើសិនជាហ៊ុនសែនអត់រោគតើឯងភៀនភ្នាល់ដល់អីមែនទេជីវិតប្រងខ្ញុំថាឆ្កួតទេរឿងមានរោគអត់រោគមានវិណាគេភ្នាល់គេពិនិត្យណាហ៊ុនសែនហ៊ានទៅពិនិត្យមន្ទីរពេទ្យសិង្ហបុរីហើយឲ្យមន្ទីរពេទ្យនឹងចេញប្រកាសផ្ទាល់ដូចមេដឹកនាំផ្សេងផ្សេងអត់ឥឡូវយើងមើលបើអត់មានន័យថាព័ត៌មានរបស់គណៈបកប្រជាជនគឺលាក់បាំងព័ត៌មានលាក់បាំងគឺជាព័ត៌មានមិនពិតអ្នកដែលផ្សព្វផ្សាយព័ត៌មានមិនពិតគឺរបបផ្ដាច់ការហ៊ុនសែននារីស្នេហាជាតិដូច្នេះបើសិនជាឯកឧត្តមវីស្គីឬក៏តឡាការអាយ៉ងរបស់ហ៊ុនសែនទេចង់ចាត់វិធានការត្រូវយកខ្នោះទៅវាយសម្ដេចអគ្គមហាសេនាបតីជួនសែនទៅនេះដែលជាពិសេសត្រូវយកខ្នោះទៅវាយ Fresh New ទៅយកខ្នោះទៅវាយទូរទស្សន៍គណៈបកប្រជាជន50ប៉ុស្តិ៍ហេតុអីប្រព័ន្ធផ្សព្វផ្សាយបកកុម្មុយនីសវាមាន12តើវាមានតែការលាក់បាំងនិងការបំផ្លើសលាក់បាំងនិងលើកដំកើងមេដឹកនាំបើនិយាយអំពីព័ត៌មានមិនពិតនៅក្នុងគណៈបកប្រជាជនប្រព័ន្ធផ្សព្វផ្សាយទាំងអស់របស់គណៈបកប្រជាជនហ្នឹងហើយចននីសន្តនាដែលផ្សព្វផ្សាយព័ត៌មានមិនពិតអញ្ចឹងបងប្អូនពិចារណាមើលទៅជាសំណួរមួយដែលបងប្អូនគួរចាប់អារម្មណ៍ថាពិភពលោកនេះគេមានគ្រប់គ្នារឿងយើងអត់បတ်ចន្ទសោះរឿងមួយទៀតមុននឹងបញ្ចប់ប្រធានបទទី1ជារឿងគ្រោះថ្នាក់មែនទេតើហ៊ុនសែនបន្តយ៉ាងដូចម្តេចទៀតដើម្បីដោះស្រាយវិបត្តិសេដ្ឋកិច្ចពិភពលោកដោយសារកូវីដហ៎ដោយសារកូវីដសំណួរនេះខ្ញុំសួរដើម្បីឈានចូលទៅក្នុងប្រធានបទទី2ប្រិយមិត្តជាប្រនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ប្រធានបទទី2ឥឡូវណាកូវីដវាលុកនៅក្នុងសមរភូមិ2ដូចដែលខ្ញុំលើកឡើងកន្លងមកចឹងសមរភូមិទី1គឺសមរភូមិសុខភាពសមរភូមិទី2គឺសមរភូមិសេដ្ឋកិច្ចនិយាយមកដល់សេដ្ឋកិច្ចគឺខ្ញុំបានដាក់ចំណងជើងនៅក្នុងប្រធានបទទី2ថាពុនហ៊ុនសែនកាត់សាច់ផ្លូវទៅបើសាច់ថ្ពាល់តើមានន័យយ៉ាងដូចម្តេចឥឡូវពាក្យថាកាត់សាច់ផ្លូវទៅបើសាច់ថ្ពាល់សួរថា
តើចំណេញឬក៏បាត់ថ្ពាល់នឹងវាអស់សាច់ម្ដុំបើសិនជាហ៊ុនសែនមានណាហ៊ុនសែនត្រូវយកសាច់ដតីទៀតមកដាក់ប៉ុន្តែបើសិនជាហ៊ុនសែនណាញូងសារឿនគាត់អាសាច់ភ្លៅមកបើសាច់ថ្ពាល់មានន័យថាសាច់វានៅតែបាត់ដដែលគាត់វាដូរកន្លែងថាវាបាត់មកកន្លែងវាមកដាក់មកកន្លែងបើនិយាយអំពីន័យធៀបសាច់ថ្ពាល់នោះវាចេះតែស្អុយហើយហ៊ុនសែនចេះតែកាត់សាច់ភ្លៅកាត់យូរទៅវានឹងបាក់ជើងពីការដើរលេងរួចមកខ្ញុំនិយាយអំពីពុនណានិយាយអំពីការបងពុននឹងឯងឥឡូវបងប្អូនមើលហ៊ុនសែនចាប់ដើមប៉ះបើដើម្បីទប់ទល់ស្ថានភាពពេលដែលខ្លួនបាត់ EBA DBA បាត់វាមិនមែនបាត់ 20% ហ្នឹងទេបងប្អូនវាបាត់បន្តទៀតហើយបាត់ EBA ហ្នឹងវាមិនមែនបាត់ EBA អាចបាត់នៅ GSP របស់អាមេរិកហើយវាអាចមានទណ្ឌកម្មជាបន្តបន្ទាប់ទៀតនៅពេលនោះហ៊ុនសែនត្រូវយកអីមកប៉ះមកប៉ះអាបាត់ហ្នឹងយកអីមកប៉ះអាបាត់ហ្នឹងអញ្ចឹងឥឡូវយើងមើលទី1ឥទ្ធិពលកូវីដហ្នឹងសួរថាវាប៉ះសេដ្ឋកិច្ចពិភពលោកសួរថាប៉ះខ្មែរទេប៉ះទី1ប៉ះរោងចក្រវត្ថុធាតុដើមហ៊ុនសែនថ្ងៃមុនបញ្ជាចិនណាស្នើឲ្យចិនហ្នឹងបងប្អូនចិនណាតែកណាប្រកាសជាសាធារណៈអញ្ចឹងគេចាត់ទុកជាការបញ្ជាធម្មតាប្រទេសមួយគឺគេនិយាយគ្នាជាការទូតបើសិនជាហ៊ុនសែនយកវេទិកាចែកសញ្ញាបត្រទៅប្រាប់ស្នើចិនស្មើនឹងបញ្ជាហើយចិនបញ្ជាចិនប្រទេសមហាអំណាចគេស្ដាប់ហ៊ុនសែនណាណាគេស្ដាប់ហ៊ុនសែនអញ្ចឹងរឿងមួយដែលបងប្អូនអត់ចាប់អារម្មណ៍ណាគឺរឿងនៅសៀមរាបថ្ងៃមុនហ៊ុនសែនប្រកាសអត់ជាប់ពន្ធ2ខែនៅសៀមរាបអានឹងមានន័យថាម៉េចមានន័យថាប៉ះមានន័យថាប៉ះតាមធម្មតាណាមង្គលសួស្តីពីមុនមកមិនដែលហ៊ុនសែនអត់ជាប់ពន្ធទេប៉ុន្តែថ្ងៃហ្នឹងម៉េចបានហ៊ុនសែនអត់ជាប់ពន្ធវាដោយសារតែហ៊ុនសែនចង់ទប់សភាពការទី1ទី2វាជារូបមន្តបញ្ជាក់ថាហ៊ុនសែនចិត្តដួលហើយទី3វាបញ្ជាក់ថាហ៊ុនសែនកំពុងតែកាត់សាច់ផ្លូវយកមកបើសាច់ថ្ពាល់អញ្ចឹងហ៊ុនសែនណាបាក់ហើយបាក់ហើយបងប្អូនបើហ៊ុនសែនបាក់ហើយយើងមិនបាច់នៅឲ្យស្ងៀមទៅហើយរឿងសាវនាកាយយើងមិនបាច់ខ្វល់ទេហេតុអីបើថាអញ្ចឹងបើហ៊ុនសែនលំអំណាចឲ្យហ៊ុនសែនរែកអំណាចនឹងតតែបាក់ឆ្អឹងទៅយើងអង្គុយមើលហ៊ុនសែនទូលំអំណាចដើរទៅដើរបានប្រមាណយកប៉ុណ្្នឹងទៅប៉ុន្តែយើងអត់អង្គុយមើលណារតនាសុភ័ក្រគឺត្រូវតែតស៊ូប្រយុទ្ធប្រឆាំងដាក់សម្ពាធកាន់តែខ្លាំងទៅលើជនផ្ដាច់ការព្រោះទូនីតិរបស់យើងគឺបញ្ចប់របបផ្ដាច់ការដោយអហិង្សាឥឡូវយើងមើលមកដល់ត្នាក់ខ្ញុំយើងពីសៀមរាបឬហ៊ុនសែនអាសន្នកាត់បើពុនរឿងកូវីដក្រៅតែពីហ៊ុនសែននិយាយរឿងគួរអស់សំណោច3ទី1ពុននៅសៀមរាបអត់យកហ៎គុំបញ្ញាទី2ណែឲ្យមន្ត្រីទៅដេកនៅសៀមរាបដើម្បីទប់ស្កាត់ភ្ញៀវទេសចរទី3ខ្ញុំអាចស្មានខ្ញុំមើលចរិតរបស់ហ៊ុនសែនទេ
ហ៊ុនសែនអាចបិទពលានយន្តហោះភ្នំពេញបិទជើងហោះហើរចិនពលានយន្តហោះភ្នំពេញហើយបើកឲ្យយន្តហោះចិនទៅចុះនៅសៀមរាបអាចទេបងប្អូនអាចទេណាដើម្បីឲ្យមានភ្ញៀវទុបទល់កុំឲ្យសន្តាគារផ្ទះសំណាក់បាត់ពួកឥឡូវនៅអ្នកនៅសៀមរាបអ្នកលក់វត្ថុអនុស្សាវរីយ៍ភ្ញៀវទេសចរត្រូវបាត់ណាអញ្ចឹងហ៊ុនសែនដើម្បីវិធីសាស្ត្រទុបទល់ជួយខេត្តសៀមរាបណាជួយអាហ្នឹងគឺត្រូវផ្ដាច់ពីភ្នំពេញអាហ្នឹងវាអត់មានដដែលទេត្រូវអាចបិទជើងយន្តហោះពីភ្នំពេញអាចបិទជើងយន្តហោះពីនៅកំពង់សោមហើយទៅបើកនៅសៀមរាបបងប្អូនចិនទៅដល់ទីណាវានេះទៅដល់ទីនឹងពីព្រោះពួកគេមិនមែនជាអ្នកវិនិយោគទេពួកគេជាអ្នកបំផ្លាញអញ្ចឹងបងប្អូននៅសៀមរាបអាចប្រឈមឥឡូវយើងវិភាគបន្តទៀតហ៊ុនសែនអាចបើកឲ្យចិនទៅសៀមរាបដើម្បីឲ្យផ្ទះសំណាក់ដំណើរការហើយគាត់អត់ជាប់ពន្ធនៅតែមានសំណួរដដែលពីរសំណួរទី1តើហ៊ុនសែនធ្វើអញ្ចឹងបានរយៈពេលប៉ុន្មានប៉ុន្មានតើចិនណានឹងទៅទីនោះបានបង្កឲ្យមានអ្វីកើតឡើងអាលីសារ៉ូសទី1ចិនទៅដល់សៀមរាបនឹងបង្កើតព្រឹត្តិការណ៍ថ្មីព្រឹត្តិការណ៍ទី1នឹងដេញជនបរទេសពិតប្រកបឲ្យចាក់ចេញដូចនៅកំពង់សោមអញ្ចឹងបងប្អូនចិនទៅដល់ទីណាភ្ញៀវអន្តរជាតិរត់ចេញពីទីនោះហើយចិនទៅដល់វាទៅលួចវាទៅឆក់វាទៅប្លន់វាទៅក្អួតពេញតាមផ្លូវវាទៅវាយគ្នាបង្កអសន្តិសុខហើយមិនមែនជាភ្ញៀវទេសចរដូចអឺរ៉ុបវិលជុំទេដែលទៅធ្វើទស្សនកិច្ចមួយសប្តាហ៍ពីរសប្តាហ៍បីសប្តាហ៍មួយខែហើយគេទៅអាភ្ញៀវថ្មីវិលជុំលុយវាកើនចិនបើថាទៅប្រហែលនៅប៉ុណ្ណោះវាអត់ចេញទៅណាទេវាទៅជួលផ្ទះវាទៅទិញឡានវាទៅជួលឡានជីកបុកខ្មែរងប់នៅសៀមរាបហ្នឹងអញ្ចឹងចំណុចទី1ណាបងសោបើចិនទៅដល់សៀមរាបវាជាសញ្ញាបណ្ដឹងភ្ញៀវបរទេសហើយធ្វើឲ្យខេត្តសៀមរាបបាត់ភ្ញៀវទេសចរនិងរងនៅគ្រោះមហន្តរាយនាពេលអនាគតដ៏ខ្លីខាងមុខចំណុចទី2នេះនឹងមានហានិភ័យខ្ពស់ឆ្លងកូវីដ -19 អ្នកកំពុងសោមនេះឥឡូវនេះមកដល់សៀមរាបអាចនឹងមានមនុស្សជាច្រើនខ្ចលកស្លាប់នៅសៀមរាបហើយប្រជាជនខ្មែរនឹងមិនបានទទួលផលអីទេវណ្ណរីគឺក្រៅតែពីរងទណ្ឌកម្មមេរោគអំពីចិនតែប៉ុណ្ណោះចំណុចទី3ណាចិនទៅដល់វាអត់ចេះនៅទេវាត្រូវបង្កើតបនលបែងហើយនៅពេលដែលបង្កើតបនលបែងណាគឺវាត្រូវបង្កអសន្តិសុខសង្គមក្រុងកំពង់សោមយើងឃើញជាឧទាហរណ៍មួយបាញ់បោះបើកបុកនៅសៀមរាបយើងនៅសល់តែសៀមរាបមួយជាដង្ហើមចុងក្រោយបើបាត់សៀមរាបទៅកម្ពុជាបាត់បង់ហើយបងប្អូនកម្ពុជាបាត់បង់ដោយសារស្នាដៃហ៊ុនសែនហើយដូច្នេះមិនត្រូវឲ្យ
ជន់ផ្ដាច់ការមកគម្រាមកំហែងយើងទេយើងត្រូវក្រោកឈរគម្រាមកំហែងជន់ផ្ដាច់ការវិញណានៅក្នុងប្រធានបទទី2នេះអញ្ចឹងអានឹងប៉ះប៉ូវទី1យើងឃើញជាស្ដែងប៉ះប៉ូវទី2ប៉ះប៉ូវទី2ដែលខ្ញុំដាក់ថាអញ្ចឹងមេធ្មប់ស៊ីកូនចៅឯងបងប្អូនអ្នកដែលធ្លាប់រឿងធ្មប់មេធ្មប់ខ្ញុំនិយាយបន្តិចមេធ្មប់គឺធ្វើអ្នកស្រុកអ្នកភូមិឲ្យស្លាប់ពីព្រោះមានបលឹងខ្មោចព្រាយបិសាចគេត្រូវការស៊ីជីវិតអញ្ចឹងមួយខែត្រូវស៊ីមនុស្សម្នាក់នៅពេលណាដែលគេដឹងថាអានឹងជាមេធ្មប់គេរត់ចេញអស់ទៅស៊ីគេអត់បានធ្មប់ចាប់ផ្ដើមស៊ីកូនចៅខ្លួនឯងស៊ីប្រពន្ធស៊ីកូនស៊ីចៅស៊ីក្មួយខ្លួនឯងហើយឥឡូវខ្ញុំនិយាយនេះខ្ញុំចង់សំដៅទៅលើមែនទេគឺយកពុនយើងឃើញថាហ៊ុនសែនប៉ះបើហ៊ុនសែនអាចអត់យកពុនពីសន្តិការដើម្បីដេញភ្នៀវទប់ទល់សភាពការបើថានៅអាយុអត់វែងទេហើយភ្នៀវគេមិនចាញ់បោកហ៊ុនសែនទេហ៊ុនសែនប្រកាសអត់យកពុនណាដីស្រែពួកអានឹងដូចខ្ញុំនិយាយហើយបាទប្រទេសមហាអំណាចប្រទេសអាមេរិកប្រទេសបារាំងដែលមានប្រជាជនមានទ្រព្យសម្បត្តិជាប្រទេសដែលយកពុនទេប្រជាជនគេមិនក្រអាប្រទេសខ្មែរអត់យកពុនសោះប្រជាជនលហានហ្នឹងនេះមន្ត្រីជីសិតឡាន1លានដុល្លារចែកកូនចៅហ្នឹងដោយសារអីវាអត់យកពុនមែនប៉ុន្តែគេទៅយកដីយើងគេយកដីលក់គេលក់ប្រទេសជាតិហើយយកពុនស្អីទៀតហើយប្រជាជនខ្លាចពុននៅស្រុកខ្មែរត្រឹមត្រូវដោយសារអីដោយសារពុនហ្នឹងបង់ទៅវាអត់បានទៅប្រជាជនឯណាវាអត់បានទៅសាលារៀនដាក់ឈ្មោះហ៊ុនសែនហ្នឹងអស់ស្ពានឈ្មោះហ៊ុនសែនមិនមែនពុនផងបងប្អូនលុយខ្ចីចិននេះហ្នឹងណាយើងអ្នកសងហើយយើងទៅថ្វាយបង្គំហ៊ុនសែនតែប៉ិនលុយយើងទាំងអស់ហ្នឹងអញ្ចឹងបានប្រជាជនខ្លាចណាមួយទៀតពេលដែលចូលនិវត្តទៅអត់មានប្រាក់ចូលនិវត្តផងហ្នឹងណាប្រជាជនបងពុនពេលដែលចាស់ទៅអស់លទ្ធភាពការងារមានរត់ណាស់ឲ្យលុយមួយខែ50,000-60,000មានរត់ណាស់ឲ្យលុយមួយខែត្រូវតែ20,000-100,000រៀលដើម្បីចិញ្ចឹមជីវិតពេលទៅពេទ្យហ្នឹងងាប់ហ្នឹងអត់លុយគេដេញចេញហ្នឹងអញ្ចឹងមនុស្សខ្លាចបងពុនប៉ុន្តែបើសិនជាបងពុនទៅទៅពេទ្យស្រួលផ្លូវគឺផ្លូវប្រជាជនពេលចាស់ទៅទៅអ្នកចំការមិនមែនជាឥឡូវនេះអ្នកដែលចូលនិវត្តញូងសរឿនមានតែមន្ត្រីរាជការទេឈៀងសច្ចាចុះប្រជាជនណែដែលលក់អីវ៉ាន់នៅផ្សារគាត់បងពុនឲ្យរត់ដែរនោះអ្មេចបានជាពេលចាស់ទៅក៏អត់មានលុយចូលនិវត្តតាមពិតអាហ្នឹងត្រូវមានលុយចូលនិវត្តអ្មេចចូលនិវត្តចឹងហើយក៏100,000ដែរបងប្អូនថា200,000ចុះពូគាត់លក់នៅផ្សារគាត់បង់ពន្ធនៃរដ្ឋរហូតហ្នឹងតំណែងរបស់គាត់មិនបង់ពន្ធនៃរដ្ឋអានឹងហើយដែលធ្វើឲ្យមនុស្សខ្លាចណាបើសិនជាការបង់ពន្ធទៅអាផលហ្នឹងវាបានមកប្រជាជនណាអត់បង់ពន្ធភ័យវិញទេបងប្អូនរស់ក្រៅសង្គមរស់ចំអញទៅពេទ្យទៅអស់លុយច្រើនមែនទេចំអញចាស់ទៅវាអត់បានលុយមនុស្សភ័យវិញទេអញ្ចឹងយើងកុំខ្លាចពន្ធខ្លាចបំផុតមេដឹកនាំដែលលួចឆក់ប្លន់ជាតិសាហាវណាស់ហើយបងប្អូនមើលទៅប្រទេសអាមេរិកនិងប្រទេសបារាំងជាប្រទេសដែលបងពុនអាម៉េចប្រជាជនគេអត់ក្រដោយសារអាពុនហ្នឹងវាធានាការពារមនុស្សវិញដល់តែស្រុកខ្មែរពុនហ្នឹងវាយកទៅឲ្យកយស៊ីហ្នឹងវាយកទៅឲ្យអ្នកមានអំណាចអាប្រជាជនលះហាមអញ្ចឹងបានវាចេះខ្លាចពុនអញ្ចឹងខ្ញុំថាចេះបើយើងមានប្រព័ន្ធរដ្ឋត្រឹមត្រូវណាចន្ទថាហេននេះនឹងគឹមសេងបើមានប្រព័ន្ធរដ្ឋត្រឹមត្រូវបងប្អូនណាអត់បើរដ្ឋអត់ជាប់ពុនបងប្អូនត្រូវសួរវិញថាចុះបើអត់ជាប់ពុនបានលុយពីណាមកកសាងទៀតហេយើងត្រូវសួរវិញចុះប្រជាជនឈឺបានណាបានទៅមើលប៉ុន្តែបើសិនជាអ្នកអត់យកពុនប្រជាជនលះហាមឲ្យពួកនឹងមានរពាន់លានដុល្លារអានឹងបោកពួកលក់ជាតិទេណាព
ួកលោកជាតិទេឥឡូវយើងត្រឡប់មកដល់កន្លែងពុននឹងចាំកន្លែងនឹងទៀតហ៊ុនសែនលេងប្រឆោតនៅសៀមរាបអត់យកពុនស្ថាគារហ៊ុនសែនបោករឿងពុនដីស្រែខ្ញុំនិយាយប៉ុន្តែប្រិយមិត្តមានចាំលើកមុនហ៊ុនសែនដំឡើងពុនឡានប្រិយមិត្តចាំណាហ៊ុនសែនដំឡើងពុនឡានហើយខ្ញុំក៏បានប្រតិកម្មចេះសារឿងតែអារឿងពុនឡានណាណាមិនបាច់ចាំហ៊ុនសែនប្រមានទេប្រជាជននៅស្រុកខ្មែរខ្ញុំនិយាយថា 99% បង់ពុនណាមជឿខ្ញុំណាតូឡាសឿនអ្នកដែលកិច្ចពុនណាគឺពួកអ្នកមានតែពួកអ្នកមានអំណាចដែលជីឡានដាក់ខមយណូបមិនត្រឹមតែជីឡានអត់បង់ពុនទេមានរបបសាំងទៀតបងប្អូនគិតពិចារណាមើលមែនទេប្រជាជនទិញឡានមួយ100,000គឺ100,000ណាហើយយើងឃើញពួកអុកញ៉ាឯកដំអីជីឡានថ្លៃថ្លៃហ្នឹងជួកាឡានហ្នឹងតែ20,000នេះថោកជាងឡានយើងទេណាអាឡានយើងថាចំបើអូយលុចស៊ីនោះតម្លៃ22,000ណាអូសាហាវជីម៉ូចុះកន្លែងពងទាកូនយើងខ្លាចតែពិតឡានហ្នឹងនៅស្រុកអាមេរិក50,000ពួកវាទិញតែ50,000នេះតើ22,000បកាច់យកស្អីវាអត់បង់ពន្ធផងពន្ធប្រមាណភាគរយទិញ50,000ឧទាហរណ៍នៅអាមេរិកលក់ចេញថ្មីទៅអពុន 200% 50,000វាស្មើប្រមាណណាវាស្មើនឹងពន្ធវាចូលដល់100,000ទេ100,000វាឡើង5-100,000ទេ5-100,000ថ្លៃចំណេញថ្លៃដឹកថ្លៃបង់អីផ្សេងផ្សេងទៀតទៅឡានហ្នឹងវាអាចជិត200,000ឧទាហរណ៍ឡានហ្នឹងវាអាចលក់8-100,000តាមពិតអាយើងអ្នកប្រជាជនរស់ស៊ីធម្មតាអាយើងមានលុយហ្នឹងយើងទៅទិញមែន8-100,000ប៉ុន្តែយើងឃើញអាសម្បើមវាជិះវាដាក់ខមោវាដាក់ណូបោវាដាក់រិះកាយទៅណាឡាននេះវាទិញតែ40,000ណាបកាច់យកបើទិញ40,000យើងទិញ5មកអញ្ចឹងណាខ្ញុំផ្ដាំទៅប្រជាជនទេដែលបងពុនអត់មានលុះមករៀលហើយអាលុយពុនហ្នឹងគេយកទៅធ្វើសាលាដាក់ឈ្មោះហ៊ុនសែនងាប់ហើយបងប្អូនពិចារណាទាំងអស់គ្នាមើលអាលុយបងពុនយកទៅធ្វើផ្លូវដាក់ឈ្មោះហ៊ុនសែនមែនទេយកធ្វើសាលាដាក់ឈ្មោះហ៊ុនសែនអាលុយខ្ចីគេចៃចិនយកធ្វើស្ពានដាក់ឈ្មោះហ៊ុនសែនហើយគេថាអានឹងលុយអុកញ៉ាហើយជិះអុកញ៉ាវាចេះជប់លុយវាដាំដើមលុយពួកអុកញ៉ានេះវាលួចពុនណាវាលួចជាតិណាដោយសារតែវាទៅសែនហ៊ុនសែនហ្នឹងធ្វើសាលាមកខ្នងដាក់ឈ្មោះហ៊ុនសែនទៅមាន10បន្ទប់ក្រុមហ៊ុនដឹកស៊ីម៉ងក្រុមហ៊ុនដឹកដែកដើម្បីរកស៊ីបានធ្វើសាលាមកខ្នងតាក់តងគ្នាទៅគេមានបណ្ដាញខ្ញុំសនារាបើក្រុមហ៊ុនដឹកស៊ីម៉ង់និងដែកចូលកម្ពុជាដើម្បីបើកណឹងបានទី1ត្រូវតាក់តងអុកញ៉ាពូរ៉ូស៊ីត្រូវសោកប៉ាន់ឲ្យស្រុកខ្មែរតាក់តងអុកញ៉ាណាដែលស្គាល់ផ្កាយមាស6ឬ7ហ៊ុនសែនត្រូវទៅធ្វើសាលាមួយដាក់ឈ្មោះថាអំណោយនេះរបស់សម្បត្តិអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវកិត្តិរដ្ឋដាក់ឈ្មោះហ្នឹងសិនតែខ្ញុំអ្នកធ្វើលុយខ្ញុំណាហើយទៅតាក់តងឲ្យហ៊ុនសែនមកសម្ពោធហ៊ុនសែនចូលចិត្តសម្ពោធព្រោះហ៊ុនសែនចូលចិត្តនិយាយហ៊ុនសែនបានគេហៅសម្ពោធអូបងប្អូនហ៊ុនសែនមានអីសបាយជាងគេហៅសម្ពោធឯហៅចៃសញ្ញាបត្រទេមានដឹកនាំគេផ្សេងផ្សេងទីគេខ្ជិលហ៊ុនសែននឹងបើយើងអត់ហៅសម្ពោធសាលាខ្លះណានៅសកលវិទ្យាល័យនៅស្រុកខ្មែរខ្លះគេអត់ចង់ហៅហ៊ុនសែនទេស្រីកុងាគេចង់ចៃសញ្ញាបត្រតាមស្តង់ដារអន្តរជាតិឲ្យមានព្រឹទ្ធបុរសឲ្យមានសកលវិទ្យាធិការឲ្យមានរដ្ឋមន្ត្រីក្រសួងអប់រំទៅប៉ុន្តែបើហ៊ានទៅធ្វើអញ្ចឹងហ៊ុនសែនសួរចាសាលានឹងអាម៉េចបានវាអត់ហៅអញទៅសម្ពោធព្រោះហ៊ុនសែនមនុស្សចូលចិត្តនិយាយបងប្អូនណាអានឹងណាគឺគ្រោះថ្នាក់បំផុតចេះគ្រោះថ្នាក់បំផុតរឿងពុននឹងឯងឥឡូវយើងមើលបន្តទៀតយើងមើលបន្តទៀតណាហ៊ុនសែនរឹបអានឹងនេះយើងឃើញមកចន្លោះ
ហ៊ុនសែនអាចចន្លោះណាដែលគាត់បង្ហាញអាចចន្លោះនឹងខ្លាំងខ្លាយប៉ុន្តែបើហ៊ុនសែនបាត់មិនអាចចេះជប់ទេអញ្ចឹងដូចដែលខ្ញុំត្រឡប់ទៅវិញអញ្ចឹងគ្រាន់តែធ្វើសាលាមួយដាក់ឈ្មោះហ៊ុនសែនហៅហ៊ុនសែនទៅសម្ពោធខ្ញុំមានហ៊ុនសែនជាយន្តការពារក្រុមហ៊ុនខ្ញុំអាចដឹកដែកដឹកស៊ីម៉ង់ចូលដោយសេរីខ្ញុំឲ្យហ៊ុនសែន200,000 ដុល្លារនេះខ្ញុំហៅហ៊ុនសែនមកសម្ពោធខ្ញុំយកពីជាតិលួចលុយជាតិវិញ20,000,000 ដុល្លារហើយខ្ញុំបង់ចូលកាក់កបាតក្រហមតែ1,000,000ខ្ញុំបង់ចូលប៉ាក់តែ100,000ចែកសរងកម្មាប៊ីចេងខ្ញុំអាចលួចលុយរត់បាន50,000,000 ដុល្លារហ៊ុនសែននិងផ្កាយមាស6ជាអាជីវកម្មដ៏សម្បើមរបស់ពួកលួចជាតិនៅកម្ពុជាឥឡូវទី1ពន្លានទី2ប្រិយមិត្តអត់ចាប់អារម្មណ៍រឿងអចលនទ្រព្យមានន័យថារឿងដីនិងបុរីផ្ទះល្វែងបងប្អូនមានឆ្ងល់នេះនៅប្រទេសកម្ពុជាហេតុអីបានជាក្រុមហ៊ុនបុរីច្រើនម្ល៉េះទី1សំទោសខ្ញុំនិយាយនេះនិយាយតាមបែបវិទ្យាសាស្ត្រណាអត់មានប៉ះពាល់បងប្អូននេះទេដើម្បីប្រយោជន៍ជាតិទេទី2ហេតុអីបានជាកម្ពុជាមានក្រុមហ៊ុនអចលនទ្រព្យដីច្រើនម្ល៉េះតើមានប្រព័ន្ធពុករលួយនៅក្នុងវិស័យអចលនទ្រព្យយ៉ាងដូចម្ដេចទំនងជាទី1វិស័យពុករលួយគឺពាក់ព័ន្ធធ្ងន់ជាងគេការបង់ពន្ធដោយនេះខ្ញុំថាណាក្រុមហ៊ុនបុរីមួយចំនួនបើនិយាយអំពីពន្ធណាអចលនទ្រព្យគឺត្រូវបង់ទៅតាមច្បាប់ឧទាហរណ៍ថាកម្រិតគេប្រមាណណាវាអាចច្រើនវាអាចចំណូលចូលរត់ច្រើននៅពេលណាដែលចំណូលចូលរត់ច្រើនណាវាអត់មានមនុស្សណាម្នាក់ទៅផ្ដាច់មុខដើរបង្កើតបុរីពេញប្រទេសខ្មែរទេអ្នកដែលអាចដើរទៅសាងសង់ទិញដីបង្កើតបុរីនៅពេញប្រទេសខ្មែរតើតែមនុស្សពីរប្រភេទទី1មនុស្សមានខ្សែមនុស្សមានខ្សែណាខ្សែនឹងតើតែវាត្រូវជាមួយនឹងខ្សែហ៊ុនសែនឬផ្កាយមាស6ទី2គឺពុករលួយជាប្រព័ន្ធដោយចែកគ្នាស៊ីរវាងមន្ត្រីមូលដ្ឋានហើយនឹងអ្នករកស៊ីមន្ត្រីមូលដ្ឋាននឹងវាមានសូរិយោដីវាមានឃុំវាមានស្រុកវាមានខេត្តវាមានក្រសួងសាធារណការនឹងទៅនៅពេលអញ្ចឹងការរាយការណ៍ពន្ធរដ្ឋវាអត់ចំណូលទេពោះពន្ធរដ្ឋឧទាហរណ៍ថាប្រមាណមាន100មាន1លានអញ្ចឹងទៅវាចូលរដ្ឋធ្វើ10,000នេះវាត្រូវចែកគ្នាខ្ទេចដល់តែពេលចែកគ្នាខ្ទេចទៅវាអនុញ្ញាតឲ្យមនុស្សនឹងណាវារកស៊ីមន្ត្រីរាជការឋានៈសូរិយោដីមន្ត្រីរាជការឋានៈគុំសង្កាត់របស់គណៈបព្វជិជនឋានៈខេត្តឋានៈក្រសួងអីហ្នឹងគឺចាប់ផ្ដើមរកស៊ីជាមួយឈ្មោះហ្នឹងមែនតួនាទីរដ្ឋហ្នឹងទៅធានាយកពុននិងការពារសន្តិសុខទ្រព្យសម្បត្តិសេដ្ឋកិច្ចជាតិគឺយកតួនាទីរដ្ឋទៅតថ្លៃរកស៊ីជាមួយ
ដល់តែពេលអញ្ចឹងរត់បាត់ចំណូលចំណូលនេះរត់ទៅឯកជនហ្មងរត់ទៅពួកមន្ត្រីនឹងរហូតសូរយោដីមួយធំប្រធានការយាល័យមានឋានៈបើប្រៀបធៀបទៅហ៊ានមានឋានៈធំស័កមួយបងប្អូនជីឡាន $200,000ជីឡាន $200,000ដោយសាររស់ស៊ីជាមួយហ្នឹងអញ្ចឹងហ៊ុនសែនក៏ត្រូវធ្វើម៉េចឥឡូវហ៊ុនសែនណានៅពេលណាដែលអស់អានឹងទៅចាប់ផ្ដើមធ្វើស៊ីក្រុមហ៊ុនបុរីអ่ะតាមខ្ញុំតាមខ្ញុំមើលទេណាពីព្រោះបើសិនជាណាអចលនៈទ្របបុរីនឹងហ៊ុនសែនគាត់គ្រប់គ្រងបានណែគាត់កាន់កាប់បានអញ្ចឹងចាប់ផ្ដើមច្បាច់កពួកអ្នកទាំងអស់នឹងរកស៊ីហើយពីរិច្ចបាច់កផលប៉ះពាល់វាមាន3កលៈទី1ក្រុមហ៊ុនបរិយធំធំណែនិយាយផាន់និយាយភូដីដែលជាខ្សែរបស់ផ្កាយមាស6អានឹងអត់ប៉ះអាទី2ប៉ះអាដំណាក់កាលទី2អុកញ៉ាធម្មតាអុកញ៉ាធម្មតាដែលមានបរិយមានដីច្រើនប៉ះទី3ក្រុមហ៊ុនអចលនៈទ្រព្យកប៉ិកប៉ុកក្រុមហ៊ុនអចលនៈទ្រព្យកប៉ិកប៉ុកហ្នឹងអាចចងកហ្មងដោយសារអីវាប្រតិកលាជាមួយនឹងប្រតិកលាជាមួយប្រព័ន្ធធនាគារបងប្អូនអាប្រព័ន្ធហ្នឹងវាសិតទៅចរន្តសាច់ប្រាក់នៃប្រព័ន្ធធនាគារនៅពេលណាដែលវាប្រតិកលាជាមួយប្រព័ន្ធធនាគារហើយប្រតិកលាជាមួយការដំឡើងវាប្រតិកលាជាមួយនឹងវិបត្តិសេដ្ឋកិច្ចពិភពលោកដែលជាឥទ្ធិពលទៅលើកម្ពុជាណាយ៉ាត់បន្ទឿនវាបណ្ដាលឲ្យមនុស្សបងប្អូនខ្ញុំសួរមួយនៅពេលដែលមានវិបត្តិសេដ្ឋកិច្ចណែផានីលឹមតើមនុស្សធ្វើអីចម្លើយនៅពេលដែលមានវិបត្តិសេដ្ឋកិច្ចមនុស្សសម្រុកទិញស្បៀងកាត់បន្ថយការទិញដីនិងឡានអត់ខុសឲ្យជឿខ្ញុំហ៎គេអាចសម្គាល់ប្រទេសមួយថាមានសេដ្ឋកិច្ចរីកចម្រើនណានៅពេលណាដែលមនុស្សនេះទិញសម្ភារៈរបស់ប្រើប្រាស់នៅពេលណាដែលប្រទេសនោះជួបហានិភ័យមនុស្សនឹងផ្ដល់អតិភិបទៅលើចំណីទី1មនុស្សនៅពេលណាដែលរស់ផុតពីចំណីម៉ាស្លូបងប្អូនរៀនផ្នែកគ្រប់គ្រងពាណិជ្ជកម្មម៉ាស្លូគឺគេមានកម្មរបស់គេណាម៉ាស្លូគឺទ្រឹស្ដីរបស់គេទី1សន្តិសុខម្ហូបអាហារទី2ទី3មនុស្សនៅពេលណាដែលរួចផុតអំពីសន្តិសុខម្ហូបអាហារអីសំលៀកបំពាក់អីណាមនុស្សនឹងទៅធ្វើរបស់ទំនើបទំនើបប៉ុន្តែនៅពេលណាដែលមានវិបត្តិមនុស្សនៅលើពិភពលោកមិនថាស្រុកខ្មែរទេនៅអាមេរិកក៏ដោយមហាខ្វាន់ណែនៅបារាំងក៏ដោយនឹងផ្ដោតការយកចិត្តទុកដាក់ទៅលើមហូបមនុស្សព្យាយាមទិញស្បៀងទុកកាត់បន្ថយការចំណាយទៅលើភាពមិនចាំបាច់ដូចជាទិញដីទិញឡានកាត់បន្ថយហើយឲ្យតែមានវិបត្តិសេដ្ឋកិច្ចបងប្អូនអញ្ចឹងបើសិនជាហ៊ុនសែនគាត់បាត់អានឹងពៅហើយទៅជាបាច់កណាទៅជាបាច់កក្រុមហ៊ុនអចលនៈទ្រព្យទៅជាបាច់កក្រុមហ៊ុនបរិយកប៉ៃកប៉ុកបរិយតូចតូចអានឹងងប់បងប្អូនណាងប់ទីមួយស្អីអាមានវិបត្តិសេដ្ឋកិច្ចជាជនអាផ្ទះវាលក់ទៅដាច់ពីមុនផ្ទះធ្លាប់លក់បរិយធ្លាប់លក់ប្រមាណហ្នឹងចូលក្រៅខេរអយុធណាប្រធានបរិយណាអ្នកមានផ្ទះល្វែងច្រើនហ្នឹងយកឡើងទេទូរស័ព្ទហៅគ្នាអើយទូរស័ព្ទហៅគ្នាដើម្បីចូលក្រៅខេចុះលក់ដាច់រហូតឥឡូវប្រជាជនកាត់បន្ថយទិញណាបងប្អូននៅពេលដែលកាត់បន្ថយទិញដីទិញផ្ទះទិញឡានទៅអាឡានយកពុនហ្នឹងវាថ្លៃហើយមនុស្សវាកាត់បន្ថយទិញអាផ្ទះហ្នឹងវាចុះថោកមនុស្សវាអត់ហ៊ានទិញទៅទៀតអាហ្នឹងហើយសំនឹងពុនរត់ហ្នឹងច្បាច់យកមែនតើទៅទៀតដ
នៅពេលដែលពុនរត់ច្បាច់យកមែនទែនអាហ្នឹងហើយដែលខ្ញុំថាហ៊ុនសែនណាប្រៀបដូចជាមេធ្មប់អញ្ចឹងអស់មានអ្នកស៊ីទៅស៊ីកូនចៅឯងហើយស៊ីកូនចៅឯងហើយហើយប៉ះណាខ្លួនបាត់អាសាច់ផ្លូវមកប៉ះផ្ពាល់ហើយយូយូទៅណាផ្ពាល់វាចេះតែលួយផ្លូវវាចេះតែអស់ដើរដួលមកច្បាច់ទៅដួលហើយឥឡូវប្រិយមិត្តពិចារណាអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាសាហាវសាហាវអ្នករកស៊ីដីនឹងម្ចាស់បុរីធំធំគេអត់បង់ពុនទេគេសុកចិត្តបង់ឲ្យកាក់កបាតក្រហមអាហ្នឹងឯងសុកប៉ាន់បើប្រទេសមានច្បាប់ពិតប្រកបតាគេត្រូវសួរមើលទៅបាត់ពុនប្រមាណបងប្អូនណាបើគេហ៊ានឲ្យកាក់កបាតក្រហមមកលៀនណាគេមិនមែនចំណេញ500,000ទេបើគេហ៊ានឲ្យកាក់កបាតក្រហមមកលៀនទាល់តែគេចំណេញ10លៀនបងប្អូនទាល់តែគេចំណេញ10លៀនហើយមកលៀននឹងគេសោកដើម្បីរកស៊ីទេប៉ុន្តែបើសិនជាប្រទេសកម្ពុជាមានប្រព័ន្ធបង់ពន្ធត្រឹមត្រូវមិនចាំបាច់ឲ្យអុកញ៉ាណាទៅជំនួយដល់កាកបាតក្រហមឬក៏គណៈបកឬក៏មន្ទីរពេទ្យដល់មកលៀន2លៀនបងប្អូនមើលមកផ្លើតឃើញថាសម្បើមអស់ចាឧទាហរណ៍សូនតារាអុកញ៉ានៅបរិយមួយនៅប្រទេសកម្ពុជាជួយកាកបាតក្រហមមកលៀនជួយមន្ទីរពេទ្យគុណធៈបុផាមកលៀនសួរថាតើខ្ញុំបានលុយពីណាមកលៀនដុល្លារមិនមែនលៀនខ្មែរបងប្អូនណាអ្នកខ្លះអត់ឲ្យអ្នកសុំទៀនទៅផ្សារនឹងជិះឡានទៅតាមផ្លូវនឹងឲ្យអ្នកសុំទៀន500ហ្នឹងប៉ុន្តែហ៊ានឲ្យទៅនេះកាកបាតក្រហមនិងមន្ទីរពេទ្យដល់ទៅ2លានសួរថាតើគេចំណេញពីណាគេចំណេញដោយសារតែប្រព័ន្ធទី1ពុករលួយនៅក្នុងប្រព័ន្ធរដ្ឋហ្នឹងវាត្រូវជាមួយខ្សែទី2គេត្រួតត្រាអស់លេងហើយគេយកយន្តទៅការពារហើយបើគេឲ្យមកលានវាទាល់តែគេនឹងបាន10លានបើគេឲ្យ2លានវាទាល់តែគេបាន20លានហើយបើគេឲ្យទៅអំណាចនៃការរកស៊ីនឹងវាកាន់តែខ្លាំងអានឹងរឿងអីដែលគេត្រូវបងប្អូនបងប្អូននៅក្នុងប្រទេសនីមួយនីមួយនៅពេលណាដែលពុនមានការគ្រប់គ្រងត្រឹមត្រូវអត់មានអ្នកមានដាច់ទេអ្នកមានទាំងអស់សិទ្ធិជាពាក់រដ្ឋនៃធនាគារសំបីដូណាត្រាំក៏ដោយគេវាតម្លៃទ្រព្យសម្បត្តិគេវាតម្លៃទៅលើអចលនៈទ្រព្យសម្បត្តិដែលគេហៅថាមហាសថ័យនេះមានទ្រព្យសម្បត្តិគេវាតម្លៃទៅលើរបស់ដែលគេមានដូចជាដីដូចជាផ្ទះដូចជាឡានដូចជាលុយដូចជាក្រុមហ៊ុនមួយគេវាតម្លៃទៅរកក្រុមហ៊ុន Apple មួយហ្នឹងទៅគេវាតម្លៃទ្រព្យសម្បត្តិក្រុមហ៊ុនហ្នឹងទេដែលគិតជាទឹកប្រាក់ទៅស្មើប៉ុណ្ណេះពាន់លានប៉ុន្តែបើឲ្យលុយនៅក្នុងកប៉ៅដល់មួយលាន2លានអត់មានទេណាបងប្អូនចង់ដកលុយហ្នឹងអត់មានទេគេវាតម្លៃលើទ្រព្យសម្បត្តិប៉ុន្តែនៅស្រុកខ្មែរហេតុអីបានជាមនុស្សអុកញ៉ាមួយមួយហ្នឹងមានលុយលានដាច់ប៉ិតបើសារតែពួកគេលួចលុយជាតិលួចលុយតាមអីតាមរយៈពន្ធអញ្ចឹងបើហ៊ុនសែនរឹតបន្តឹងប៉ះពាល់អាហ្នឹងណាតែខ្ញុំថាមាន3ដំណាក់កាលទីដែលយើងមើលមិនឃើញទៅលើក្រមអចលនៈទ្រព្យហ្នឹងឯងហ៊ុនសែនត្រូវធ្វើស៊ីប៉ុន្តែក្រមអចលនៈទ្រព្យខ្សែផ្កាយមាស6រួចខ្លួនអាទី2អុកញ៉ាល្មមអានេះទទួលរងគ្រោះឯចំណែកក្រុមហ៊ុនអចលនៈទ្រព្យបទបសំធម្មតារបស់ប្រជាជនអាហ្នឹងឲ្យចងកឲ្យបងប្អូនប្រព័ន្ធធនាគារហើយនឹងវិបត្តិសេដ្ឋកិច្ចការថយចុះនៃការទិញអញ្ចឹងអានេះគឺជាប្រធានបទទី2ចុងក្រោយប្រធានបទទី3ម៉ាឡេស៊ីចាន Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ធនចន្ទថាបាទប្រធានបទទី3នេះគេមានចំណងជើងថាចេះខ្ញុំជួបប្រិយមិត្តបាយរងចាំម្ដង
សុកអេសានសារភាពថាខ្លួនជាឆ្កែខាំអានេះខ្ញុំដកស្រង់សម្ដីរបស់អាយ៉ាដាមសុកអេសានដោយយោងតាមការដកស្រង់សំទុះខ្ញុំនិយាយដោយដកស្រង់សម្ដីរបស់អាយ៉ាដាមសុកអេសានដែលត្រូវបានវិទ្យុអាស៊ីសេរីយកមកផ្សាយខ្លឹមសារដែលវិទ្យុអាស៊ីសេរីនិងប្រព័ន្ធ Facebook ប្រព័ន្ធផ្សព្វផ្សាយនៃវិទ្យុអាស៊ីសេរីបានផ្សព្វផ្សាយដូចតទៅគាត់បានថាអញ្ចេះសុកអេសានមូលហេតុដែលគាត់ខំសាហាវទៅលើពួកអបច្ឆាំងដោយសារតែពួកអបច្ឆាំងនឹងជេរគាត់ថាជាឆ្កែអញ្ចឹងបំណាច់ថាមកជេរគាត់ថាជាឆ្កែទៅហើយណាគាត់ធ្វើជាឆ្កែខំពួកអបឆាំងតែមកទៅអានេះខ្ញុំយងសម្ដីគាត់ឯណាខ្ញុំអត់មានទៅបិទបិទអីទេគាត់ថាអញ្ចឹងប៉ុន្តែសម្ដីហ្នឹងណាវាមានន័យថាសុកអេសានសារភាពថាខ្លួនជាឆ្កែខំឆ្កែបែងចែកជាច្រើនប្រភេទប៉ុន្តែបែងចែកជាប្រភេទ3ធំធំទី1ឆ្កែខំមែនទេទី2ឆ្កែអត់ខំទី3ឆ្កែបំរើមនុស្សជាតិឥឡូវខ្ញុំនិយាយរឿងចឹងឃើញទេឆ្កែនិយាយប្រច្រាស់មុនចុះឆ្កែបំរើមនុស្សជាតិគឺឆ្កែអីឆ្កែបំរើមនុស្សជាតិគឺឆ្កែហិតមីនហើយនឹងឆ្កែហិតគ្រឿងញៀនអានឹងមានប្រយោជន៍ណាប៉ុន្តែសួរតសុកអេសានគាត់ថាខ្លួនគាត់ចេះគាត់ថាខ្លួនគាត់ជាឆ្កែខំទី2ឆ្កែអត់ខំឆ្កែអត់ខំគឺជាឆ្កែដែលជាមិត្តរបស់មនុស្សដើរលេងជាមួយមនុស្សអោបថើបដេកជាមួយមនុស្សឆ្កែទី3ឆ្កែខំគឺឆ្កែសុកអេសានឆ្កែខំបងប្អូនដែលមានតែមួយគត់គឺឆ្កែឈ្កួតនៅក្នុងភូមិឆ្កែខំគេមានវិធានការ2យ៉ាងទី1គេចងកុំឲ្យវាដើរពីព្រោះវាខំអ្នកដតីណែទី2គេយកវាទៅវាយចោលឥឡូវបងប្អូនមើលនៅក្នុងភូមិឆ្កែតកណាបានធ្លាប់ខំមនុស្សហើយណាអានឹងគឺវាចង់តខំហ្មងអញ្ចឹងចាស់មានចំណើថាឆ្កែតខំមនុស្សគេត្រូវចងគេត្រូវចងបើអត់ទេវាខំគេខំគេត្រូវបិទបាយកកត្រូវចាក់ថ្នាំហើយត្រូវណែវានាំឲ្យមនុស្សឈឺស្លាប់អញ្ចឹងបើមិនចងទេគេត្រូវវាយឆ្កែនឹងចោលនេះគេត្រូវវាយឆ្កែនឹងចោលអាហ្នឹងមកយើងឆ្កែអត់ស្គួតប៉ុន្តែមកប្រភេទទៀតដូចសុកអេសានគាត់ទទួលស្គាល់ថាគាត់ជាឆ្កែខំអាហ្នឹងសុកអេសានឆ្កែស្គួតមិនឆ្កែស្គួតបងប្អូនណាឆ្កែបើមិនស្គួតដល់ជាខំគេវាមានអញ្ចឹងហើយបើអញ្ចឹងត្រូវម៉េចត្រូវចងគណៈបព្វជិជនចងឲ្យជាប់ហើយបើឆ្កែឆ្កួតបងប្រិយជំនិតណាមួយទៀតគេថាអេលោកគ្រូចុះឆ្កែចោច
ឆ្កែចចកនោះខ្មែរយើងហៅឆ្កែចចកតាមពិតគេហៅចចកតែសោះវាមានរៀងមានរើដូចឆ្កែបាទឆ្កែចចកហ្នឹងអាហ្នឹងគេហៅថាចចកពាក្យឆ្កែហ្នឹងខ្មែរយើងដាក់ពីមុខទេតាមពិតវចនានុក្រមពាក្យវាពេញដូចខ្លាគេមិនដូចឆ្មាខ្លាវាមានរូបរាងដូចឆ្មាគេវាជា family របស់ឆ្មាបាទគេមិនដែលហៅឆ្មាខ្លាទេតែខ្មែរយើងហៅឆ្កែចចកដោយសារតែវាមានរូបរាងសម្ដីរូបរាងវារបស់លក្ខណៈវាដូចឆ្កែអញ្ចឹងអានឹងយើងຕົកម្លែកនេះវាស៊ីសាច់អត់ទេសរុបសេចក្តីមកវិញលីសេងការសារភាពរបស់សុកអេសាននេះគឺបញ្ជាក់អំពីភាពស្លន់ស្លោរូបចិត្តទៅហើយហេតុអីមិនថាចឹងឆ្កែដែលខំមនុស្សគឺវាលែងប្រក្រតីហើយហើយឆ្កែបើកណាវាឈួតទៅហើយគឺយើងអត់ត្រូវការវេជ្ជញែកអីទេអញ្ចឹងទុកឲ្យសុកអេសាននឹងគាត់ខំតែឯងទៅហើយកុំទៅចិត្តប្រិយមិត្តនេះគឺជាប្រធានបទចុងក្រោយទី3ខ្ញុំដាក់ claim លេងទៅចុះបាទហើយរឿងពិសេសជាសំខាន់គឺផ្ដោតទៅលើប្រធានបទទី1និងប្រធានបទទី2លីសេង Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងឈានចូលទៅដល់របៀបរៈទីប្រធានបទទី3គឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងបាទធីតានិងគុណខ្មែរ share ឲ្យសុកអេសានឃើញផងហ៎គាត់ថាខ្លួនឯងទេមិនមែនខ្ញុំទេណាគាត់ថាគាត់ឆ្កែខំឆ្កែខំវាឆ្កែឈួតណែមិនស្រួលបងប្អូនមួយចំនួនអាចកំពុងទស្សនាសោនរាទស្សនាសោនរាខ្ញុំនិយាយអំពីហ៊ុនសែនប៉ះបើហ៊ុនសែនបាត់ពុនមួយគាត់ទៅតម្លើងពុនមួយវិធីមួយដែលហ៊ុនសែនអាចសម្លឹងមើលគឺមានតែអចលនៈទ្រព្យឯងហើយអចលនៈទ្រព្យហ្នឹងប៉ះសំខាន់គឺអ្នករកស៊ីធម្មតាអាហ្នឹងវាបាត់សេដ្ឋកិច្ចមិនស្រួលបងប្អូនមួយចំនួនកំពុងតែប៉ះជាបដាផងខ្ញុំមិនដឹងដែរបាទគួយតុលាត្រូវហើយលោកគ្រូឆ្កែសុកអេសានគឺឆ្កែឈឺតមែអាហ្នឹងគាត់ថាខ្លួនឯងខ្ញុំមិនថាទេបាទខ្ញុំមិនចូលចិត្តដើរលៀបពណ៌គេទេបើគាត់ថាអញ្ចឹងមើលទៅក្នុងវត្ថុអសីសរីអានីដួងចិត្តណាលោកគ្រូបបនឹងថ្ងៃរលំបើរលំមានបាទអត់មានអីទេបាទគូឈីមកម៉ែមនិងមហាខ្វាន់បាទអមហូបគ្រឿងអង្ក្រងដាក់ទៅកំយូអមារិយាទេពនិងដាំងសុងណាហនុមានសម្ដែងរិទ្ធសួស្ដីដាត់ប្រិជមិត្តណែរតនារតនៈបាទរតនៈខូប៊យបាទខូវើតប៊យតើមានកម្មវិធីអ្វីអាចដេញយួនចេញពីផ្ទៃប្រទេសកម្ពុជាបានអាហ្នឹងយើងអាចលើកជាប្រធានបទមួយឬក៏បើនៅស្រុកបរាំងឬក៏នៅស្រុកទេជឿនលឿនបើកណាមានកម្មវិធីអីមួយគេត្រូវលើកជាប្រធានបទពិភាក្សាហើយគេពិភាក្សាសាធារណៈទុកឲ្យរដ្ឋសភាជាអ្នកអនុម័តរឿងសំខាន់ដេញយួនគឺរឿងឆ្ងាយអាហ្នឹងដូចយើងធ្វើម៉េចត្រូវឲ្យបានលុយ1,000,000ដុល្លារអញ្ចឹងក្នុងកំឡុងពេល1,000,000ដុល្លារវាកើតចេញពី1ដុល្លារបងប្អូនណាហើយវាត្រូវបើខ្វះតែម៉ាសេនក៏អត់គ្រប់1,000,000ដុល្លារដែរមានន័យថាម៉េចមានន័យថាជាបឋមយើងក៏មើលទៅឆ្ងាយពេកយើងក៏មើលទៅឆ្ងាយមានន័យថាអញ្ចឹងយើងមានន័យថាត្រូវដណ្ដើមយកអីទី1ទី1ត្រូវដណ្ដើមយកលទ្ធិប្រជាធិបតេយ្យមកជូនប្រជាជនសិន
ត្រូវធ្វើការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតបើសិនជាអំណាចនៅជន់ផ្ដាច់ការកុម្មុយនីសផ្ដាច់ការរូសាណាហើយយើងទៅចង់ធ្វើនេះទៅចង់ធ្វើនោះវាធ្វើអត់កើតទេព្រោះអំណាចវាអត់នៅលើដៃយើងចំណុចទី1ចំណុចទី2ការធ្វើនយោបាយត្រូវដើរឲ្យស្របទៅនឹងចរន្តពិភពលោកតើស្របចរន្តពិភពលោកនិងបរិបត្តិចរន្តពិភពលោកយើងនេះបច្ចុប្បន្នយើងអាចបង្កើតច្បាប់ឬក៏ធ្វើអ្វីមួយណាដែលស្របទៅនឹងច្បាប់អន្តោប្រវេសន៍ច្បាប់អន្តោប្រវេសន៍បើកាលណាយើងនិយាយអំពីច្បាប់អន្តោប្រវេសន៍វាមានអន្តោប្រវេសន៍ស្របច្បាប់និងអន្តោប្រវេសន៍ខុសច្បាប់នៅអាមេរិកនៅបារាំងគឺគេអនុវត្តច្បាប់អន្តោប្រវេសន៍ប៉ុន្តែបើយើងនិយាយអំពីជាតិសាសន៍និយាយអំពីជនជាតិអានឹងខុសមកពិភពលោកគេអត់គ្រប់គ្រងយើងទេអារឿងច្បាប់ប្រឆាំងច្បាប់ឬអើងណានៅស្រុកអឺរ៉ុបនេះនៅស្រុកនេះមែនទេអារឿងឬអើងពូជសាសន៍ជាប់គុកបងប្អូនណាមានទោសអញ្ចឹងសរុបឯងយើងកុំឈានចូលទៅដល់ការជ្រុលនិយមដោយពួកខ្មែរក្រហមយើងត្រូវប្រយ័ត្នអាកន្លែងហ្នឹងនៅពេលណាគណិតយើងជ្រុលនិយមយើងស្អប់ជាតិសាសន៍ដតីណាយើងចង់ហែកហួរជាមួយជាតិសាសន៍ដតីទី1វាធ្វើឲ្យគូប្រកួតរបស់យើងនឹងយកគំនិតយើងទៅប្រើណាហ៊ុនសែនអាចយកភាពជ្រុលនិយមរបស់យើងទៅប្រើដើម្បីថាយើងនឹងសាហាវយងខ្នងទី2ពិភពលោកក៏អត់ស្គាល់គេអត់គ្រប់គ្រងទេយើងនិយាយអំពីថាយួនអាក្រក់យួនសាហាវបូរ៉ែនសូយើងនិយាយទៅកាន់ខ្មែរគ្នាយើងបានតិចច្រឡំនិយាយអានឹងទៅកាន់ជប៉ុនឧទាហរណ៍និយាយទៅកាន់កូរ៉េនិយាយទៅកាន់អាមេរិកនិយាយទៅកាន់ស៊ុយអែតនិយាយទៅកាន់បារាំងនិយាយទៅកាន់អាឡឺម៉ង់អីអានឹងគេជាអឺអើក៏ចង់ប្រឆាំងជាមួយយើងតែក្នុងចិត្តគេក៏អត់ចូលចិត្តយើងទេគេថាយើងនឹងរើសអើងពូជសាសន៍អញ្ចឹងជាជំហានយើងធ្វើអ្វីកុំឲ្យគណៈបកប្រជាជនជន់ផ្ដាច់ការនឹងគេថាយើងជ្រុលនិយមរឿងជាតិសាសន៍ប្រទេសណាក៏មានដែរវាត្រូវតែចម្រុះប៉ុន្តែច្បាប់យើងនិយាយអំពីច្បាប់អន្តោប្រវេសន៍ត្រូវបើអន្តោប្រវេសន៍ស្របច្បាប់អានឹងវាត្រូវបែងចែកថាអន្តោប្រវេសន៍អីអន្តោប្រវេសន៍រៀបការអន្តោប្រវេសន៍មកធ្វើការជាអន្តោប្រវេសន៍ទេសចរឬអន្តោប្រវេសន៍រស់នៅយូរអន្តោប្រវេសន៍និស្សិតវាមានច្រើនណាស់បងប្អូនណាអានេះយើងត្រូវថានៅស្រុកខ្មែរយើងត្រូវធ្វើអីអន្តោប្រវេសន៍ខុសច្បាប់គឺយ៉ាងម៉េចគឺអន្តោប្រវេសន៍ដែលមករស់នៅដោយគ្មានឯកសារមិនមែនដោយរៀបការមិនមែនមកធ្វើការមិនមែនមកសិក្សាមិនមែនមករស់នៅធ្វើអាជីវកម្មមិនមែនមកវិនិយោគអីទេគឺមកតាំងទីលំនៅអត់មានលិខិតស្នាមឯកសារទាំងអស់អាប្រភេទនឹងត្រូវបញ្ជូនទៅវិញទាំងអស់ណែតារារីជីស្ទិនត្រូវបញ្ជូនទៅវិញទាំងអស់ហើយសួរតែពិភពលោកថ្កោលទោសយើងទេអត់ទេថ្កោលល្មិចបើអាមេរិកបញ្ជូនខ្មែរទៅមកកោកម៉េះអើបារាំងអេបើបញ្ជូនទៅចុះបើមាន100,000បញ្ជូនទៅ100,000អាម៉េចចំច្បាប់ប៉ណ្ណឹងអានេះច្បាប់គេវាត្រូវតែអញ្ចឹងអានេះយើងនិយាយអំពីច្បាប់អន្តោប្រវេសន៍កុំនិយាយអំពីថាកុំនិយាយពីជាតិសាសន៍
កុំនិយាយថាអ្នកនឹងជីយួនកុំនិយាយថាអ្នកនឹងពីមែនណាជាស្អីព្រោះកាលណាបើយើងនិយាយអំពីជាតិសាសន៍ទី1ពួកប្រជជនផ្ដាច់ការនឹងយកយើងទៅប្រើថាយើងជ្រុលនិយមទី2ពិភពលោកក៏អត់គ្រប់គ្រងយើងទេហើយយើងដើរប្រច្រាស់ទៅនឹងពិភពលោកប្រច្រាស់យ៉ាងម៉េចពិភពលោកបច្ចុប្បន្នគេឈប់និយាយរឿងនឹងនោះគេនិយាយពីច្បាប់នេះសំខាន់គេធ្វើឲ្យអ្នកនឹងវាទៅជាជនជាតិនឹងឥឡូវយើងមើលនៅអាមេរិកវាមានជនជាតិស្អីជនជាតិដើមឥណ្ឌាស្បែកក្រហមទេតើប្រធាននេះតែប្តីរដ្ឋអាមេរិកនឹងសិតថាជនជាតិមកពីអង់គ្លេសទៅពីបារាំងទៅពីអេស្ប៉ាញទៅពីអាល្លឺម៉ង់ទៅពីអឺរ៉ុបចំនួនមនុស្សទៅរកជីកមាសណាអពុដែលជនជាតិមានសិទ្ធិមានអំណាចធំដុំគេឲ្យច្បាប់នឹងឌីស្បែកក្រហមអ្នកទាំងអស់នឹងមិនដែរបានធ្វើប្រធានប្តីកម្រមិនដឹងផងទៅធ្វើនយោបាយសាលាទៅធ្វើនយោបាយសកលវិទ្យាល័យទៅធ្វើអភិបាលរដ្ឋអត់សូវមានទេអញ្ចឹងអ្វីដែលជាការយកចិត្តទុកដាក់សំខាន់នៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នគឺយើងពង្រឹងកម្ពុជាឲ្យខ្លាំងតាមរយៈសង្គ្រោះកម្ពុជាចេញពីរបបផ្ដាច់ការហ៊ុនសែនណានៅពេលណាដែលយើងមានកម្ពុជាខ្លាំងអានឹងមេរោគគូវីដមិនសូវវាលោកដែរអញ្ចឹងជាយោបល់របស់ខ្ញុំណាប្រិយមិត្តជាយើងនិយាយបានអំពីច្បាប់អន្តោប្រវេសន៍ប៉ុន្តែកុំនិយាយអំពីពុទ្ធសាសន៍បើកាលណានិយាយអំពីពុទ្ធសាសន៍គឺសកលលោកគេអត់គ្រប់គ្រងយើងទេបាទលីស្នេហាអ្នកមានផ្សងជួបស្នេហាពិតបាទសរុំឯក Now there are many cases មានច្រើនណាស់កូវីដសម្បីទៅនៅសហរដ្ឋអាមេរិកក៏ដោយណែពុទ្ធិស័កបាទឆ្កែឆ្កួតច្រើនណាស់ស្រុកយើងឆ្កែឆ្កួតដោយសារតែអានឹងសុខសានគាត់និយាយខ្លួនឯងដោយសារតែសុខសានជាឆ្កែឆ្កួតនឹងបានជាមនុស្សចេះតែឆ្កួតជ្រូកបកាច់ស្លាប់ហើយអ្នកណានិយាយថាណែកូវីដត្រូវចាប់ដាក់គុកបាទជនអន្តោប្រវេសន៍ត្រូវនិរទេសណាស្រីមុំច័ន្ទគឺវាត្រូវតែអញ្ចឹងបាទលោកគ្រូវីរុសខ្យល់កោដាច់ជោ419កំពុងសាយភាយហើយខ្យល់កោឥឡូវដួលរហូតនេះស្រីមុំច័ន្ទដួលព្រុះដូចតែខ្ញុំលើកឡើងអញ្ចឹងខាងដើមកម្ពុជាហេតុអីបានជាអត់មានវីរុសកូវីដចម្លើយវាមាន2ទី1ដោយសារហ្នឹងគេហៅថាខ្យល់កោដាច់ជោនិងនៃគាំងបេះដូងដាច់ជោទី2អាណានិយាយអាហ្នឹងចាប់ដាក់គុកបងប្អូនថាឲ្យលោកគ្រូចេះនិយាយមូលបង្កាច់លៀបពោះលៀបពោះម៉េចយើងមិនឃើញសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលទេហ៎យើងមិនឃើញសេចក្តីប្រកាសរបស់អាយដាមវីស្គីទេហ៎នេះឥឡូវរឿងត្រង់ណាភ្នៀវកេតយុស7នាក់នៅក្នុងនោះដូចមានឡុងសគុណរៈផងដែរខ្ញុំចាំឈ្មោះទៅចុះមើលខ្ញុំចាំភ្នៀវកេតយុសដែលត្រូវបានអាយដាមវីស្គីហ្នឹងចាត់ចូលទៅក្នុងគ្រឿងចាត់ចូលទៅក្នុងដែលគេហៅថាអ្នកដែលត្រូវកំចាត់ធំដុំណាធំដុំណាគេសឹកវៃត្រាទៀតណាខ្ញុំថាយីអាហ្នឹងណាដល់តែសួរទៅវាមានមែនទេវាមានដូចជាឡុងមនីរតិវងឡុងមនីរតិវងបើតាមខ្ញុំចាំសគុណរៈឡុងហ្នឹងហើយមកទៅបើខុសខុសទៅចុះណាពួកដាក់រូបតែមួយខ្ញុំមិនដឹងណាខ្ញុំរាប់ពីក្រុមទៅវិញខ្ញុំរាប់តាមចាំមកតាមចន្លោះរៀបទី1ណាឡុងសគុណស្អីគេវែងពេករតិវងណាបាទតាមខ្ញុំយល់គឺសគុណរៈឡុងណាទី1ទី2អាសង្ហាអាសង្ហាទី3ដូចជាវិណាគេទេហ៎ទី3ដូចជាពលកោនៅថៃមែនទេហើយមានបងប្អូននៅខ្ញុំចាំប្រមាណអ្នកហ្នឹងសរុបទៅ7អ្នកជាភ្នៀវកេតយុសរបស់អាដាមវីស្គីវ៉ៃត្រាខ្ញុំថាអូយលោកហើយអត់ចេះខ្មាស់គេទេហើយ
ពិភពលោកឯណោះនៅថៃឥឡូវគេចាប់ផ្ដើមប្រកាសចែកម៉ាស់ដែរគិតថ្លៃនៅប្រទេសនៃកូរ៉េណោះគេអ្នកណាអត់ពាក់ម៉ាស់គេដេញចេញប្រជាជនគេចាប់យកទៅពេទ្យគេចាប់យកពាក់ម៉ាស់ឯងដើរដាក់ឈ្មោះមនុស្សចាប់ដាក់គុកអាចនន់ស្អីក៏មានមនុស្សជាប់គុកបងប្អូនអញ្ចឹងបាននេះខ្ញុំថាអានឹងណាដូចស្រីមុំច័ន្ទគាត់និយាយអញ្ចឹងគឺឥឡូវហ្នឹងគឺដើរដួលហ្មងដល់តែពេលអញ្ចឹងវាអត់មានមែនប៉ុន្តែមនុស្សវាដួលរាល់ថ្ងៃហាបើដួលរាល់ថ្ងៃយើងគិតទៅបើមួយខែ30ថ្ងៃគិតជាមជ្ឈមអត់មានមែនប៉ុន្តែបើដួលមួយខែ30ងាប់ហើយនៅថៃគេទំស្លាប់ម្នាក់គេផ្សាយហើយឯងស្លាប់ប្រមាណ30នាក់អត់មានពីណាផ្សាយផងហ្នឹង painter mai អញ្ចឹងកន្លែងនឹងប្រិយមិត្តមូលហេតុដែលកម្ពុជាអត់ហ្នឹងគឺត្រង់អារឿងនេះដូរឈ្មោះកូវីដហើយនឹងចាប់មនុស្សដាក់គុកឥឡូវហ្នឹងប្រមាណទេប្រមាណអ្នកហ្នឹងគឺជាភ្ញៀវកិត្តិយសហ្នឹងត្រូវបានអាយដាមវីស្គីហ្នឹងគេចាត់ចូលទៅក្នុងវិធានការក្តៅខ្ញុំមើលទៅខ្ញុំថាយូសម្បើមមកប៉ុន្តែរឿងមួយប្រិយមិត្តរឿងមួយអេសន្ធិសំរឿងមួយរឿងមួយហេតុអីបានជាណែរបបហ៊ុនសែនណាតាមចាប់មនុស្ស7នាក់និយាយថាតាមចាប់មកទៅណែនៅក្នុងនោះមានសគុណរៈឡុងមានអាសង្ហាមានអីយ៉ាងទៅណាខ្ញុំក្មេងខ្មែរខាវីដាខ្ញុំក្មេងខាវីដាហេតុអីមកខ្ញុំសួរបងប្អូនចម្លើយលោសិចឆ្លើយហេតុអីបានជារបបហ៊ុនសែនមិនខិតខំតាមកំចាត់កូវីដតែតាមកំចាត់មនុស្ស7នាក់ទៅវិញលីសុភ័ក្រមកហេតុអីចង់មើលចម្លើយប្រិយមិត្ត3នាក់ឯងប្រិយមិត្តឆ្លើយខ្លីៗណាកុំឲ្យប្របាក់អានអាម៉ាខ្ញុំអានជាបន្តបន្តសិនស្រុកសន្តិភាពសរឿនអត់មានវីរុសកូវីដមានតែខ្យល់កនិងកៀងបេះដូងម៉ោះហេតុអីអាសរុនគង់ខ្យល់កខ្មែរតែអង់គ្លេសហៅកូវីដសង្ស័យខ្យល់កសន្តិភាពនេះអាចតំណងដែរពាក្យហ្នឹងហ្វៃបាទអាញូងសរឿនក្រមអាដារាមានតែប្រមាណអ្នកខំប្រឹងអេចេះតែនិយាយអានឹងគឺហៅថាបច្ច្រាស់មែនបច្ច្រាស់បច្ច្រាស់ដូចពលពតគេបច្ច្រាស់ឲ្យរស់អានេះបច្ច្រាស់ឲ្យស្លាប់ដូចជានេអឺញូងបងប្អូនអ្នកទស្សនាថ្ងៃនេះ 5.5.7 5.8 ហើយនៅក្នុងនេះណាអ្នកខមមិនបងប្អូនមើលមានតែគាត់ម្នាក់មានគាត់ម្នាក់ប្រហែលជាមានប្រហែល2ម្នាក់ដែរក្នុងចំណោម 4K.1 មានគាត់ម្នាក់ខមមិនជាបចោលសូនតារាប៉ុន្តែគាត់ថាមែនទេគាត់ទៅជាបាយជាត្រឡប់បាយជាត្រឡប់កាប់ចាក់ទៅវិញវាទៅជាមានតែមនុស្សម្នាក់ពីរនាក់ហ្នឹងគាំទ្រសូនតារាទៅវិញសូនមិថុនាបាទអើចង់ឲ្យអ្នកផ្សេងបិទណែចម្ពោះអាហ្នឹងត្រូវហើយបាទប៉ុន្តែខ្ញុំចង់បានចម្លើយមួយណាបងប្រុសតុកតុកគៀនក្លៀងដោយសារពួកគាត់រីគុណចំចំណាស្រុកខ្មែរមានតែជំងឺខ្យល់កអ៊ីស៊ូមីខ្លាចរលាយគណៈបកប្រជាជនអត់ថ្នាំព្យាបាលសំណាងវ៉ាណែតបាទសុកខេមរាខួនសុស្ដីហ៎តន់ឆ្លើយពិបាកទម្លាក់រឿងចេះប្រិយមិត្តឆ្លើយត្រូវទេដោយសារនឹងវាខ្ញុំនិយាយលេងណាប្រិយមិត្តឆ្លើយត្រូវទាំងអស់គាត់ថាចម្លើយខ្ញុំចម្លើយលេងចេះសំណួរ
មូលហេតុអ្វីណារ៉ានីចាន់បានជារបបហ៊ុនសែនមិនប្រឹងតាមស្វែងរកកូរ៉ូណាប៉ុន្តែស្វែងរកការចាប់ខ្លួនមនុស្សទាំង7នាក់ចម្លើយពីព្រោះមនុស្ស7នាក់វាធំមើលឃើញអានឹងងាយចាប់បើកូរ៉ូណាវាមើលអត់ឃើញចាប់មិនបានអានឹងត្រូវការបច្ចេកទេសបើសិនជាចង់ចាប់កូរ៉ូណាវាទាល់តែយកឧបករណ៍នឹងទៅស្កេនទៅចាប់ឈាមសម្ដេចអគ្គមហាសេនាបតីរាជហ៊ុនសែននិយាយឲ្យខ្លីទៅរិះសាមនុស្ស7នាក់ហ្នឹងវាមនុស្សវាមើលឃើញមនុស្សអន់រាល់របស់មើលមិនឃើញមិនឃើញបងប្អូនមីរោគវាមើលអត់ឃើញវាត្រូវការអ្នកជំនាញវាត្រូវការអ្នកពូកែត្រូវការអ្នកពូកែអ្នកជំនាញបច្ចេកទេសបានវាចាប់បានហើយចំណែកឆ្កែឆ្កួតវាដែលចេះចាប់មេរោគឆ្កែឆ្កួតវាខំតារបស់តែឃើញនឹងណាមូលហេតុដោយសារតែ7អ្នកនឹងវាធំធំចុះសគុណរៈឡងមិនតូចណាប៉ុណ្ណាណៃបងប្អូនមើលមិនឃើញបងប្អូនមើលសគុណរៈឡងឃើញច្បាស់ប៉ុន្តែបើបងប្អូនមើលអសង្ហាឃើញច្បាស់ណាបងប្អូនស្មានមើលកូរ៉ូណាឃើញសោកខ្មែរប្រព័ន្ធហ៊ុនសែននឹងវាមើលវាអត់ឃើញសមត្ថភាពគ្នាមិនចាប់បានចាប់បានតែមនុស្សហ្នឹងណាអាមេរោគវាត្រូវការអ្នកជំនាញបច្ចេកទេសត្រង់ធំអាហ្នឹងនិយាយលេងហ៎បងប្អូនណាប៉ុន្តែ logic ហ៎នឹកស្មានមិនដល់បងប្អូនថាអើលោកគ្រូអញ្ចឹងមែនវ៉ៃធម្មតាមនុស្សក៏ពេកកប៉ុកអន់វាចាប់បានតែអារបស់ធំធំអារបស់មើលមិនឃើញគ្នាមានសមត្ថភាពឯណាចាប់អញ្ចឹងមានឲ្យហៅថាខ្យល់កោតែម្ដងទៅបាទកូរ៉ូណាវាមានរៀងអត់សង្ហាណោះឃើញទេណាស្រីម៉ងច័ន្ទនិយាយរឿងកូរ៉ូណាវាដែរមានរៀងដូចសម្ដេចសម្ដេចរូបរាងសង្ហាដើរបញ្ច្រាស់ទឹះដែលខ្ញុំនិយាយកាលពីម្សិលមិញនឹងសម្ដេចនឹងក្មេងឃើញក្មេងយំទេបាទហើយជាពិសេសអ្នកដែលមានផ្ទៃពោះនិងអ្នកសម្រាលកូនហើយឃើញរូបសម្ដេចប្រយ័ត្នណាកវិអង្គរជប់ឡើងជូឌីតែ Hello teacher បាទពីអូស្ត្រាលីនីតាទៀវអាស៊ានសមីត Las Vegas 14បាទលោកប៉ាយដោយសារតែហ៊ុនសែនបាទអ្នកវិភាគស៊ូស្លាប់សួស្ដី David Lee ខ្ចលកទាំងអស់លើកលែងតែត្រកូលហ៊ុនវ៉ាន់ឌីតែហេតុអ្វីត្រូវលាក់ជំងឺកូវីដ-19មិនផ្សព្វផ្សាយការពីសំណួរហ្នឹងយើងទៅសួរដែរវ៉ៃតើវាអន់តើវាថោកទាបយ៉ាងម៉េចអីក៏ចង់ធ្វើអីអាថ្លៃធ្នូអានឹងវាមានអេពីមុនមានអាត្រឹមត្រូវនេះអានឹងអាមិនមែនពាក្យជេរទេណាបងប្អូនណាពីមុនវាមានក្រុមអាត្រឹមត្រូវវាមានក្រុមអតបតុញឥឡូវមានអាថ្លៃធ្នូចុះអាមេរិកក៏ថោកទាបអីម៉េះវៃប្រទេសមហាអំណាចហ្នឹងវាមានមេរោគកូវីដហើយចុះបារាំងក៏ថោកទាបអីម៉េះប្រទេសដែលមានវិស័យសុខាភិបាលលេខ1លើពិភពលោកវាមានកូវីដណាហើយចុកអ៊ីតាលីនឹងក៏វាថោកទាបអីម៉េះហើយចុកប្រទេសលើផែនដីដែលមានវិស័យសេដ្ឋកិច្ចវិស័យសុខាភិបាលវិស័យនយោបាយវិស័យវិទ្យាសាស្ត្រវិស័យបច្ចេកទេសជឿនលឿននឹងក៏ថោកទាបទៅថោកទាបម៉េះព័ត៌មានអីគេចេះតែប្រយ័ត្នគេចេះតែបច្ចេកទួលេខច្បាស់ច្បាស់ឲ្យប្រជាជនការពារហើយចុកកម្ពុជានឹងក៏ថ្លៃធ្នូថ្លៃធ្នូម៉េះវាចេះតែលាក់អានឹងយើងត្រូវសួរទាំងអស់គ្នាបងប្អូនសំណួរនឹងហើយដែលណាហុយដាក់សាគីលហុយដែលយើងត្រូវតែសួរហើយសំណួរហ្នឹងឯងដែលឈានទៅដល់ចំណោះសំណួរមួយទៀតដែលបងប្អូន CPP ណាចាំទៅទីមក
ត្រូវសួរដែរថាយើងមើលអាមេរិកក៏ថោកទាបមែនជប៉ុនក៏ថោកទាបមែនបារាំងក៏ថោកទាបមែនប្រទេសមហាអំណាចខ្លាំងខ្លាំងដែលដូរបេះដូងដូរសួតដូរថ្លើមមនុស្សបានណាអីក៏ថោកទាបមែនមានកូវីដទៅវាយលុកហើយចុះហ៊ុនសែនអត់មានការពារជើងយន្តហោះអត់មានបិទចិនបិទកើកើផងគ្រូសាររីករាយរឿងអីដែលអត់មានបងប្អូនរឿងអត់មានអានេះជាសំណួរមួយទៅកាន់បងប្អូន CPP មានពេលខ្លះប្រិយមិត្តណាសូនមិថនានិងកាលីចម្លើយសំណួរគឺជាចម្លើយនៅក្នុងទស្សនវិជ្ជាគេនិយាយថាគតិបណ្ឌិតចំណេះដឹងផ្ដើមចេញពីសំណួរហើយទស្សនវិជ្ជានឹងឯងដែលបង្កើតវិទ្យាសាស្ត្របច្ចុប្បន្នវិទ្យាសាស្ត្រគឺកើតពីសំណួរតើប្រិយមិត្តកើតពីចម្ងល់គេសួរថាហេតុអីបានវាអញ្ចឹងណាហេតុអីបានជាផែនដីមូលហេតុអីបានជាភ្លើងវាភ្លឺហេតុអីបានជាយើងវាលឺវាលឺសំឡេងគេថាខ្ញុំឈួតទេហើយលឺមកពីតាជាតិឈួតបើយើងឥឡូវខ្ញុំមុននឹងបញ្ចប់អានឹងខ្ញុំនិយាយថាចង់និយាយថាពេលខ្លះសំណួរគឺជាចម្លើយហើយឈានទៅរកការពិតឧទាហរណ៍ថាហេតុអីបានជាយើងលឺហេតុអីបានយើងលឺខ្លះគេថាឈួតមនុស្សលឺមកពីឯមានតាជាតិអានឹងអ្នកណែថាអញ្ចឹងវាអាចត្រូវម្យ៉ាងដែរប៉ុន្តែបើអ្នកឯងនៅឋានប្រច័ណ្ឌនឹងនិយាយគ្នាលឺទេណាចិត្តជលសាអានឹងទស្សនវិជ្ជាទស្សនវិជ្ជាវាមាន logic សច្ចធម៌នៅក្នុងនឹងហើយសំណួរគឺជាចម្លើយចាំនេះថ្ងៃនេះប្រិយមិត្តមានពាក្យនេះមួយអញ្ចឹងបើសិនជាបងប្អូន CPP ចេះសួរខ្លួនឯងថាអញជានរណាចេះសួរថាហេតុអីបានជាសុខខ្មែរអត់បិទចិនសោះសុខាភិបាលនឹងវាអន់ជាងជប៉ុនអន់ជាងអាមេរិកអន់ជាងបារាំងគេការពារណាមានអញមិនមានត្រូវដាក់សំណួរដូចនេះខ្ញុំថាហេតុអីបានជាឯងស្ដាប់គ្នាឮស្ដាប់សូនតារាឮមើលឃើញសូនតារាខ្លះគេថាមកពីមានតាជាអត់ត្រូវទេបើបងប្អូននិយាយគ្នាទៅឋានប្រច័ណ្ឌអត់ឮទេថ្ងៃហ្នឹងបងប្អូនខ្លះដឹងថាចុំភ្ញាក់ព្រឺលោកគ្រូនៅឋានប្រច័ណ្ឌនិយាយគ្នាទោះដាក់វិសុទ្ធតកតងដោយសារវាអត់មានម៉ូលេគុលខ្ចល់សំឡេងយើងរាល់ថ្ងៃនិយាយទៅដោយសារតែវាប៉ះជាមួយម៉ូលេគុលខ្ចល់វារលកសំឡេងនេះហ្វ្រេកង់វេវរលកសំឡេងយើងនិយាយថាខ្ញុំវារំញោចនៅក្នុងអាកាសហើយវាទៅប៉ះกระดาษតិចហើយវាមានដែនកំណត់របស់វាសំឡេងរំញោចបប៉ុណ្ណាវាលឺបានចម្ងាយប៉ុណ្ណាដូចដែលយើងទម្លាក់ដុំថ្មបើយើងទម្លាក់អាថ្មបប៉ិនកូនដៃទៅលើឥដ្ឋកម្លាំងតិចវាលឺតិចដោយសាររំញោចអាខ្ចល់វាតិចបើយើងទម្លាក់ខ្លាំងវាលឺខ្លាំងបើយើងទម្លាក់ប៊ូលដុំដៃមកប៉ងមកវាលឺខ្លាំងបើដោយសារអីដោយសារវាមានអាចន្លោះនៅក្នុងបរិយាកាសវាមានខ្ចល់វាមានម៉ូលេគុលដើម្បីចម្លងអាសំឡេងនឹងបានវាទៅវាយកថាតិចយើងបើនៅឋានប្រច័ណ្ឌវាអត់មានទេវាអត់មានអាខ្ចល់នឹងអញ្ចឹងបានជាមនុស្សនិយាយតាណាវានៅតែដងវាអត់ឆ្លងទេអញ្ចឹងណាប្រិយមិត្តមានពេលខ្លះសំណួរគឺជាចម្លើយអញ្ចឹងអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតបុប្ផាសោទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវិសនាកើតគូក្បាលឌីសស្ដាប់ហ៊ុនសែនកើតរុកចិត្តទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយត
តាមពេលវេលានិងម៉ោងដដែលគង់បញ្ញាម៉ាក់លីនឿននិងបំភៈនឿនសូមអរគុណសូមជម្រាបលារាត្រីសុខសួស្តី។